ាមួយនឹងក្រុមហ៊ុន Facebook ចង់ជម្រាបបងប្អូនថាមួយរយៈប្រហែលជាកន្លះខែនេះក្រុមហ៊ុន Facebook Twitter Instagram WhatsApp គឺកំពុងតែវង្វេងមិនដឹងជាលក្ខណៈបច្ចេកទេសយ៉ាងណាទេគឺផេករាប់លានផេកនៅជុំវិញពិភពលោកបានត្រូវបាក់សកម្មភាពមិនតែផេកអង្គពួកប្រាជ្ញយើងទេដូច្នេះហើយវាសួរយើងយើងចូលក្នុងអាចណោមនោះដែរស្ដាប់តន់តែអត់ដូច្នេះដើម្បីបំរើជូននៅសក្តីត្រូវការរបស់បងប្អូនយើងតាម Facebook តាម YouTube អញ្ចឹងអង្គពួកប្រាជ្ញរបស់យើងបានបង្ខំចិត្តប្រើប្រាស់ផេកដ៏តូចច្រមក់នេះថ្មីចេះបាទឥឡូវនេះមិនទាន់មាន1000អ្នកទេ follow page នេះទទួលស្គាល់ page នេះឬក៏ចូលរួមជាសមាជិកក្នុង page នេះហេតុដូច្នេះហើយសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាមេត្តាជួយផ្សព្វផ្សាយផងជួយប្រាប់តគ្នាផងថាឯងបើចង់ឮតាសវណ្ណចង់ស្ដាប់អង្គប្រុសប្រាជ្ញសូមវាយខ្មែរម្ចាស់ស្រុកជាភាសាអង់គ្លេសណាមេងបើនៅក្បែរហ្នឹងជួយបោះលីងខមមិនលីងខ្មែរម្ចាស់ស្រុកចូលមកផងអូខេបាទស្រួលបងប្អូនយើងគាត់អាចយកម្រាមដៃគាត់ចុចទៅលើលីងហ្នឹងគឺចូលផេកហ្នឹងមកបាទអរគុណច្រើនឥឡូវនេះយើងមានរឿងមួយទៀតដែលសំខាន់ដែរហីមែនសំខាន់ដែរសំខាន់មែនទែនតែម្ដងគឺរឿងអ្វីទៅរឿងនេះវាតកតងទៅនឹងយើងបានឃើញព័ត៌មានថ្មីថ្មីនេះចុងឆ្នាំនេះទី1ធម្មតាបងប្អូនណាប្រទេសកម្ពុជាយើងគឺនៅពេលចុងឆ្នាំអញ្ចឹងគឺមានអនុម័តគម្រោងថវិកាជាតិសម្រាប់ឆ្នាំក្រោយការអនុម័តគម្រោងថវិកាជាតិគម្រោងចំណាយផ្សេងផ្សេងរបស់ជាតិយើងគឺបានត្រូវរដ្ឋសភាជាតិយើងនឹងគឺអនុម័តរួចរាល់អស់ហើយក្នុងនោះយើងឃើញថាមានការបង្កើននៅបន្ទុកចំណាយជាច្រើនពាន់លានដុល្លារសម្រាប់ឆ្នាំ2020បាទ2020ព្រោះយើងនៅសល់ពេលតែមួយខែទៀតទេយើងចូលដល់2020ហើយណាឃើញណាអូខេឥឡូវនេះវាលេចបាតុភិបឡើងចេះទី1តកតងទៅនឹងរឿងកម្ចីក្នុងពេលនេះយើងបានឃើញរាជរដ្ឋាភិបាលលោកបានប្រកាសជូនដល់សាធារណមតិឲ្យបានដឹងថាក្នុងឆ្នាំ2020ខាងមុខនេះរាជរដ្ឋាភិបាលនឹងមានគម្រោងស្នើសុំខ្ចីប្រាក់ពីបរទេសប្រហែល2000លានដុល្លារសម្រាប់យកមកអភិវឌ្ឍប្រទេសយើងនាឆ្នាំ2020តើមានបងប្អូនណាបានដឹងរឿងនេះដែរទេបើដឹងសូមខមមិនថាដឹងនៅមានទៀតថ្មីថ្មីនេះយើងបានឃើញព័ត៌មានគេផុសឡើងថាក្នុងឆ្នាំ2020នេះដែររាជរដ្ឋាភិបាលរបស់យើងគ
្រោងនឹងបង្កើននៅប្រាក់ចំណូលពន្ធដារឲ្យបានលើសពីឆ្នាំ2019 20% នេះរឿងរសើបគឺមាន2នេះឯងឥឡូវយើងលើករឿងណាមុនខ្ញុំចង់លើកពីរឿងបញ្ហាកម្ចីមុនតចោះបាទសង្គម Facebook ពួកអ្នកប្រឆាំងបានប្រឹងស្រែកបំពុលតាម Facebook ថារាជរដ្ឋាភិបាលនេះដឹកនាំយូរទៅយូរទៅឃើញតែដើរខ្ចីលុយបរទេសឆ្នាំណាក៏លឺតែខ្ចីលុយបរទេសមិនដឹងជាស្អីវាបានជាវាចេះតែខ្ចីលុយបរទេសយកមកអួតថាយកមកកសាងប្រទេសជាតិណាបងប្អូនមានបានឃើញព័ត៌មានមានបានឃើញការផុសរបស់ពួកខ្មែរប្រឆាំងពីក្រៅស្រុកដែរឬទេរឿងបញ្ហាកម្ចី2000លានដុល្លារសម្រាប់ឆ្នាំ2020ខាងមុខនេះយើងសិតតែបានឃើញដូច្នេះខ្ញុំចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យបានជ្រាបថាប្រទេសណាក៏មានអញ្ចឹងដែរសូម្បីតែសហរដ្ឋអាមេរិកសូម្បីតែប្រទេសវៀតណាមប្រទេសថៃប្រទេសណាក៏ដោយអត់មានប្រទេសណាដែលថាមិនខ្ចីបុលប្រាក់ពីបរទេសដើម្បីយកមកកសាងហេដ្ឋារចនាសម្ព័ន្ធកសាងសេដ្ឋកិច្ចជាតិរបស់ខ្លួនគឺថាអត់ទេរាប់ទាំងសហរដ្ឋអាមេរិកឡើងទៅអានឹងនិយាយឲ្យកាប៉ិតឥឡូវងាកចូលប្រទេសខ្មែរយើងវិញយើងសួរថាតើការខ្ចីនេះគួរប្រជាពលរដ្ឋខ្មែរយើងដាក់ការពួយបារម្ភដែរអត់ខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាមិនត្រូវដាក់ការពួយបារម្ភឡើយពួកគេបានស្រែកថារាជរដ្ឋាភិបាលបច្ចុប្បន្នប្រឹងខ្ចីលុយពីបរទេសដល់តែបន្ទុកសល់សម្រាប់កូនខ្មែរជំនាន់ក្រោយសងអូខេចាំបាច់បងប្អូនខ្ញុំចង់ពន្យល់បងប្អូនបន្តិចកន្លែងនឹងសំខាន់សួរថាយើងខ្ចីលុយទាំងអស់នោះយកមកធ្វើអីយកមកទិញឡានឲ្យពួកមន្ត្រីជិះហ៎ថាអត់ទេយកមកទិញវិឡាឲ្យពួកមន្ត្រីទាំងអស់នោះស្នាក់នៅហ៎ក៏អត់ដែរអត់ទេបងប្អូនបើសិនជាយើងលើកគម្រោងទៅបែបនេះគេមិនឲ្យយើងខ្ចីឡើយនេះមួយទៀតប៉ិតប្រាក់កម្ចីមិនមែនសម្រាប់ឆ្នាំ2020ខាងមុខទេគឺយើងខ្ចីជាហោហែមកហើយយើងសួរថាប្រាក់កម្ចីទាំងអស់នោះរាជរដ្ឋាភិបាលរបស់យើងយកទៅធ្វើអីបងប្អូនមើលឃើញស្រាប់ហើយអ្វីដែលនៅជុំវិញខ្លួនបងប្អូនរាល់ថ្ងៃហ្នឹងអាហ្នឹងលុយហ្នឹងមែនដែរទេផ្លូវថ្នល់រាប់ម៉ឺនគីឡូម៉ែត្រលិតសន្ធឹងខ្វាត់ខ្វែងពេញផ្ទៃប្រទេសស្មានតែយើងនឹងអាចជប់បានហ៎ហ៎អត់ទេយើងអត់ដែរកែនប្រជាពលរដ្ឋយើងឲ្យទៅជួយរែកដីមកបង្គីទេមែនទេអូខេនំហើយ
គឺជាទឹកប្រាក់ដែលយើងខ្ចីពីបរទេសនេះឯងស្ពានស្ពានឥឡូវនេះរាប់សិបឲ្យខ្ញុំរាប់ឥឡូវនេះភ្លេចហើយព្រោះវាសង់មកច្រើនពេកស្ពានធំធំហ្នឹងខ្ញុំអត់រាប់អាស្ពានទូចទូចទេស្ពានខ្នាតឆ្លងទន្លេឆ្លងដៃសមុទ្រអានោះជាសមិទ្ធផលរបស់ជាតិយើងសួរតែស្ពានទាំងអស់ហ្នឹងជាសម្បត្តិរបស់នាយករដ្ឋមន្ត្រីតែឯងស្ពានទាំងអស់ហ្នឹងជារបស់អុកញ៉ាណាម្នាក់ឯងស្ពានទាំងអស់ហ្នឹងជាមន្ត្រីត្រាក់ឥន្ទ្រឹសណាមួយឯងថាអត់ផងមែនដែរទេវាជាសម្បត្តិរបស់ជាតិវាជាសម្បត្តិរបស់រដ្ឋអាកិសនីដែលឆេះប្រងព្រាតរាល់ថ្ងៃនេះបងប្អូនដឹងទេណែពួកចិនណាវាមកវិនិយោគធ្វើវិរិយអកិសនីវាសង់តែទុកប៊ីនទំនប់វិរិយអកិសនីឯងបណ្ដាញខ្សែភ្លើងរាយប៉ាយខ្វាត់ខ្វែងដូចអាដែងសរសៃពីងពីងពេញស្រុកខ្វែងនេះណាអានឹងគឺថាវិការជាតិយើងតាបងប្អូនគិតថាអស់នឹងវាតិចតួចណាស់ទៅហ៎ហ៎មែនទេតបណ្ដាញអកិសនីតបណ្ដាញទឹកស្អាតសិតតែជាតម្រូវការរបស់យើងទាំងអស់គ្នាយើងអត់ភ្លើងប្រើយើងចេះស្រែកឌីលរ៉ាត់ថាកំណត់មិនខើយើងអត់ផ្លូវបើបោះឡានយើងស្រែកថារត់នឹងកំណត់មិនល្អអត់ស្ពានឆ្លងសាឡាងក៏ល្អអត់ភ្លើងប្រើក៏តាំងស្រែកអត់ទឹកស្អាតផឹកអត់ទឹកស្អាតប្រើប្រាស់ក៏មិនសប្បាយចិត្តឃើញអត់បងប្អូនជនរួមជាតិអាលុយទាំងអស់នោះហើយណែនៅមានទៀតចង់ជម្រាបបងប្អូនជនរួមជាតិ Facebook អីតាមវិទ្យុបាយ័នក្តីបងប្អូនគួរគិតពិចារណាអញ្ចេះឥឡូវយើងគិតរឿងតូចតាចសិនឲ្យងាយទាញឧទាហរណ៍ឲ្យបងប្អូនងាយស្ដាប់និងងាយយល់យើងតាមការពិតយើងគួរតែមានមោទនភាពទៅវិញទេចំពោះជាតិយើងដែលអាចមានសមត្ថភាពលុយបរទេសបានទឹកចិត្តលុយបរទេសបានបងប្អូនដឹងលុយបរទេសហ្នឹងណាវាមិនមែនស្រួលស្រួលទៅខ្ចីយកមកស្រួលទេមែនស្រួលទេមែនចេះតែយើងហាមាត់ខ្ចីប្រហែលនេះបងប្អូនយល់ទេកន្លែងហ្នឹងស្ដាប់តន់តែអត់មុននឹងបណ្ដាប្រទេសដែលគេផ្ដល់ប្រាក់កម្ចីមកឲ្យមាតុភូមិយើងបងប្អូនដឹងទេគេបានសិក្សាយ៉ាងល្អិតល្អន់ណាស់អំពីសមត្ថភាពរបស់រដ្ឋាភិបាលយើងរបស់ប្រទេសយើងនិយាយចិត្តទៅសួរថាគេពិនិត្យយ៉ាងម៉េចទី1តាមរយៈអង្គទូតគេទី2តាមរយៈ IMF អង្គការរូបិយប័ណ្ណពិភពលោកមួយទៀតតាមរយៈធនាគារពិភពលោកអាម្ចាស់ប្រទេសទាំងអស់នោះទាំងជំនួយទាំងម្ចាស់ប្រាក់បំណុលសុំទោស
គឺគេត្រូវតែឆ្លងយោបល់ស្ថាប័នទាំងអស់នោះថាតើអាចឲ្យកម្ពុជាខ្ចីបានឬមួយក៏មិនបានស្ដាប់តន់តែទេចំណុចមួយនេះអញ្ចឹងស្ថាប័នអន្តរជាតិទាំងអស់នោះគេដាក់កែពង្រីកពិនិត្យមើលស្ថានភាពពិតរបស់កម្ពុជាថាតើអាចមានលទ្ធភាពនឹងសងបំណុលគេដែរអត់អាចមានលទ្ធភាពនឹងទទួលបាននៅប្រាក់កម្ចីនោះដែរទេវាមិនមែនចេះតែបានមកស្រួលស្រួលទេអញ្ចឹងការលើកគម្រោងទៅខ្ចីប្រាក់បុលពីបរទេសវាតតែយើងនឹងមានសមត្ថភាពនិងលទ្ធភាពគ្រប់គ្រាន់បងប្អូនស្ដាប់ឲ្យតាន់ចំណុចនេះទើបគេឲ្យលុយយើងដែរមែនអត់មែនអត់ឥឡូវយើងលើកឧទាហរណ៍ជាក់ស្ដែងទុយទុយតាមក្រុមគ្រួសារវិញយើងចោទសួរបងប្អូនថាអញ្ចេះបើសិនជាយើងគ្មានទ្រព្យសម្បត្តិអ្វីសោះយើងគ្មានការងារធ្វើអ្វីជាដុំកំភួនសោះយើងរស់ត្រឹមតែជាអ្នករើសសម្រាមតាមចិញ្ចើមថ្នល់ឧបមាសួរថាយើងអាចទៅខ្ចីលុយធនាគារណាបានសុំបីតែ1000ដុល្លារគេឲ្យឬមួយក៏មិនឲ្យឆ្លោយកុំថាឡើយដល់រាប់ម៉ឺនរាប់សែនដុល្លារសួរថាគេឲ្យគេមិនឲ្យយើងទេមែនអត់វាតតែយើងនឹងមានផ្ទះមានសម្បែងមានមុខរបររកស៊ីរឹងមាំអានឹងបានគេឲ្យលុយយើងធនាគារគេមកសិក្សាយើងបាទចេះតែបងប្អូនចេះតែខ្ចីគេបានគ្រប់តែគ្នាអញ្ចឹងហ៎ងប់ហ៎បាទនិយាយយើងអាណាក៏ចេះតែខ្ចីបានហ៎បាទពោកូនលាក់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 ចូលទៅធនាគារទៅអូយឲ្យខ្ញុំសុំខ្ចីលុយ10000ដុល្លារមក20000ដុល្លារមកយកមកធ្វើដើមទុនរោស៊ីគេឲ្យហ៎គេមិនឲ្យយើងទេមែនឬមួយក៏មិនមែនខ្ញុំលើកឧទាហរណ៍ងាយងាយបងប្អូនងាយយល់ខ្ញុំលើកអញ្ចឹងមិនដឹងបងប្អូនយល់ឬមិនយល់ខ្ញុំក៏ហោរបស់ខ្ញុំនេះគឺសាមញ្ញសាមញ្ញមែនទេបងប្អូនសាមញ្ញមែនតើហ្មងណាហើយប្រទេសកម្ពុជានឹងវាខុសពីរបៀបយើងនៅជ័យលុយធនាគារកម្ចីរបស់រដ្ឋយើងមិនមែនយកប្លង់ប្រទេសហ្នឹងយកទៅប្រចាំគេទេអត់ទេទេយើងយកអីគេយើងយក credit ទេប្រទេសយើងនេះយើងយកការរីកចម្រើនរបស់ប្រទេសយើងហ្នឹងដើម្បីធ្វើជាដើមទុនទៅខ្ចីលុយគេបានគេឲ្យនិយាយឲ្យវាច្បាស់ចេះឥឡូវឯងជឿសាក់ណាពួកអាណៃប្រឆាំងទាំងឡាយហើយសាក់ឲ្យអារាំងស៊ីទៅខ្ចីលុយប្រទេសណាឲ្យបានតែ10000ដុល្លារអញវាឲ្យឯងជីនិយាយចេះតែបងឆាប់ចប់សាក់លើមើលមេខ្ចីធនាគារខ្ញុំឲ្យខ្ចីប្រទេសឲ្យទៅខ្ចីលុយពី World Bank សាក់លើមើលឬឲ្យកឹមសខាហ្នឹងទៅខ្ចីលុយប្រទេសណាមួយគេឲ្យគេមិនឲ្យទេគេអត់ឲ្យទេហើយដល់អញ្ចឹងទៅគេថាអើចុះបើពួកនឹងវាមិនមែនដឹកនាំប្រទេសអើបើអញ្ចឹងគួរយល់ផង
គូយល់ផងបើនិយាយពីផ្នែកនយោបាយនិយាយពីផ្នែកនយោបាយបានន័យថាបណ្ដាស្ថាប័នអន្តរជាតិទាំងអស់នោះមាន IMF មាន World Bank ឬមួយក៏បណ្ដាស្ថានទូតផ្សេងផ្សេងមុនទាំងគេឲ្យប្រាក់មកយើងហ្នឹងគឺបានន័យថាម៉េចបានន័យថាគេទទួលស្គាល់រាជរដ្ឋាភិបាលរាល់ថ្ងៃគឺជារដ្ឋាភិបាលស្របច្បាប់កើតឡើងពីការបោះឆ្នោតត្រឹមត្រូវបានគេឲ្យដែរឥឡូវបើមិនជឿទេឲ្យរាំងស៊ីទៅបង្កើតរដ្ឋាភិបាលមួយនៅស្រុកប្រាំងឧបមាណាហើយប្រកាសខ្លួនឯងជារដ្ឋាភិបាលប្រទេសកម្ពុជាមួយមានគណៈរដ្ឋមន្ត្រីមានរដ្ឋមន្ត្រីមានឧបនាយករដ្ឋមន្ត្រីមានសភាម៉ែវាបង្កើតនៅស្រុកប្រាំងមួយយកឧបមាអញ្ចឹងសួរថាគេឲ្យរាំងស៊ីហ៎អរាំងស៊ីហាមាត់ខ្ចីបើគេឲ្យផេះមែនឬមួយក៏មែនណាលើកទីហោដាក់ឲ្យវាទៅអញ្ចឹងតែមកណាមែនទេបងប្អូនទទួលស្គាល់អញ្ចឹងទេណាឯកភាពដែលអត់ឆ្លើយមកខ្ញុំនិយាយបញ្យលបងប្អូនវាមិនដឹងជាចង់បញ្យលហ្មងមានតែបញ្យលទៅក្បាច់ហ្នឹងណាបើនិយាយវាខ្ពស់ពេកទៅខ្លាចបងប្អូនស្ដាប់បញ្យលអញ្ចឹងតោះដល់លេងក្បាច់អរែងក្បាច់រីរាយក្បាច់ងាយងាយក្បាច់ដែលប្រជាជនសាមញ្ញអាចនឹងទទួលយកបានអូខេណាបើអូខេសូមខមមិនអូខេម្នាក់មួយយល់បាទបើអ្នកមិនយល់ចាំខ្ញុំរួចដៃខ្ញុំមើលខមមិនបន្តបើថាមើលទៅមានអ្នកមិនយល់ច្រើនអាហ្នឹងស្អែកលើកអាហ្នឹងរឿងហ្នឹងបន្តទៀតបាទឥឡូវនេះខ្ញុំបាទសូមបដូររឿងបាទសុំបដូររឿងតាក់តងអូឥឡូវយើងមើលរឿងមួយសិននេះឥឡូវបងប្អូនមើលនេះយើងមើលរាំងស៊ីរបៀបរស់ស៊ីរបស់រាំងស៊ីនេះបងប្អូនមើលណាអឺបងប្អូនខាងវជុរូបភាពនេះគឺរូបភាពសំរាំងស៊ីកំពុងតែអង្គុយចុះហត្ថលេខាលើបានថ្លែងអំណរគុណណាមកសិលឹកតម្លៃយ៉ាងតិចណាស់500ដុល្លារបានថ្លៃម្ដងគុណដែលមានហត្ថលេខារបស់រាំងស៊ីហ្នឹងនេះរបៀបបរលុយរបស់រាំងស៊ីទាល់រហូតធន់ហ្នឹងអាហ្នឹងបានបងប្អូនមើលឃើញមែនទេអាហ្នឹងឃើញមែនទេនេះរូបភាពជាក់ស្ដែងអីវាឆ្ងាញ់យើងថតបង្ហោះទៀតនៅពីមុខនោះសិបានសរសើរបានថ្លៃម្ដងគុណមើលមិនច្បាស់ណានេះបងប្អូនមើលម្ដងទៀតនេះថតបបង្ហោះអួតឯងទៀតហើយមិនមែនអីទៅចូល10ដុល្លារអីគាត់ឲ្យអត់ទេអត់មាន10ដុល្លារចេញក្រដាស់ហ្នឹងឲ្យរាំងស៊ីអត់សញ្ញាឲ្យទៀតហ្នឹងហ្នឹងហើយមេពួកឯងអ្នកប្រឆាំងណាក្បួយក្បួយមើលទៅហ្នឹងហើយបណ្ឌិតសេដ្ឋកិច្ចដែលរៀនសូត្រចេញពីប្រទេសបារាំងមកហ្នឹងហើយរបៀបអរលួយបោះបរិយ៉ាងស៊ីគេរអញ្ចឹងណាវាខុសពីរដ្ឋាភិបាលខ្មែរណាគេមានគោលការណ៍របស់គេអីច្រើនណាស់បងប្អូនណាឈប់ឆ្ងល់រឿងហ្នឹងទៀតទៅបានអត់ហ្នឹងហើយនៅមានទៀតពីរឿងករណីពុន20ក្នុងឆ្នាំ2020ហ្នឹងគឺឃើញផែនការរបស់រដ្ឋយើងនេះថានឹងមានផែនការធ្វើម៉េច
បង្កើនប្រាក់ចំណូលពន្ធឲ្យបានលើសប្រាក់ចំណូលពន្ធឆ្នាំ2019ដល់ទៅ 20% ឯណោះនេះគឺជាផែនការដែលរដ្ឋាភិបាលដាក់សម្រាប់ខ្លួនឯងផែនការដែលរដ្ឋាភិបាលដាក់ឡើងសម្រាប់ខ្លួនឯងនេះខ្ញុំចង់ជំរាបបងប្អូនឲ្យបានជ្រាបថាបន្ទុកនេះត្រូវអង្គភាពពីរធំធំជាអ្នកទទួលទី1គឺអង្គភាពកយទី2គឺអង្គភាពពន្ធដារមែនដែរទេអង្គភាពពីរនេះត្រូវតែដឹកដៃដឹកជើងដើម្បីប្រឹងប្រមូលប្រាក់ពន្ធឲ្យបានច្រើននាឆ្នាំ2020ដល់អញ្ចឹងទៅវាមានពួកប្រឆាំងមួយចំនួនលើកបញ្ហានេះបំភ័យបរិយាកាសគេលើកថាម៉េចគេថាអញនោះលោកហ៊ុនសែនកំពុងតែគៀបកប្រជាពលរដ្ឋហើយហេគេលើកចឹងហ่ะគេថាឆ្នាំ2020ដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ័យព្រួយខ្លាចបាត់បង់ EBA អត់មានលុយមានកាក់ដំណើរការរដ្ឋខ្មែររាជការខ្មែរដូច្នេះរាជរដ្ឋាភិបាលមានតែចបាច់កប្រជាពលរដ្ឋដើម្បីដំឡើងប្រាក់ពន្ធនោះចិញ្ចឹមទូរដ្ឋឲ្យរស់ណាអូខេចំណុចនេះណាបងប្អូនខ្ញុំគ្រាន់តែចង់ជម្រាបបងប្អូនខ្ញុំបានធ្លាប់បានបោបាច់រៀបរាប់បញ្ហានេះច្រើនដងណាស់មកហើយរឿងអីទៅតាក់ទងតែរឿងបញ្ហាពន្ធនេះឯងបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្នេហាខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថារាជរដ្ឋាភិបាលរបស់យើងនេះបច្ចុប្បន្នគឺកំពុងតែខ្ជះខ្ជាយខ្លាំងណាស់លើបញ្ហាប្រមូលប្រាក់ពន្ធហេតុអីខ្ញុំថ្លើមធំហ៊ាននិយាយប្រើពាក្យថាខ្ជះខ្ជាយការខ្ជះខ្ជាយនេះវាមិនមែនកើតឡើងដោយធម្មតាទេគឺជាគោលនយោបាយស្អីទៅគោលនយោបាយមិនចង់យកពន្ធខ្លាំងពីប្រជាពលរដ្ឋខ្មែរកន្លងមកខ្ញុំបានសម្លឹងមើលឃើញថាបើប្រៀបទៅជាមួយនឹងបរទេសជិតខាងឬក៏បណ្ដាប្រទេសជឿនលឿនតតៃប្រទេសយើងនៅមានការយកពន្ធតិចតួចជាទីបំផុតជឿឬមួយក៏មិនជឿម្ដងទៀតបើប្រៀបទៅជាមួយនឹងបណ្ដាប្រទេសជិតខាងបើប្រៀបទៅជាមួយនឹងបណ្ដាប្រទេសជឿនលឿននៅលោកនេះប្រទេសកម្ពុជាអនុវត្តការប្រមូលប្រាក់ពន្ធនៅស្ទើរណាស់អត់តន់គ្រប់អត់តន់គ្រប់ជំជ្រុយនៃស្តង់ដារពន្ធអន្តរជាតិនៅឡើយទេហេតុអីយើងពោលអញ្ចឹងអ្វីដែលខ្ញុំធ្លាប់បានជម្រាបបងប្អូនខ្ញុំជឿថាបងប្អូននៅចងចាំនោះគឺជាចេតនាដ៏ល្អរបស់ប្រមុខដឹកនាំរាជរដ្ឋាភិបាលរបស់យើងខ្ញុំនិយាយពីកន្លងមកគឺលោកនៅបន្តធ្វើដោយស្ងប់ស្ងៀមគឺយុទ្ធសាស្ត្ររះមានមុនរត់បងប្អូនចាំដែរទេ
តើពាក្យរាសមានមុនរដ្ឋនេះបងប្អូនធ្លាប់ឮទេអត់កាលពី20ឬ30ឆ្នាំមុននយោបាយរាសមានមុនរដ្ឋនេះបច្ចុប្បន្ននៅតែបន្តនៅតែបន្តហើយខ្ញុំនៅតែសម្លឹងមើលឃើញថានឹងបន្តទៅមុខទៀតជឿដែរទេអញ្ចឹងខ្ញុំចង់ពន្យល់បងប្អូនបន្តិចថាតើស្អីទៅដែលហៅថារាសមានមុនរដ្ឋពាក្យថារាសមានមុនរដ្ឋគឺមកអំពីរដ្ឋនឹងវិក្រជាងរាសអានឹងនិយាយពាក្យសម្រាយឲ្យងាយស្ដាប់បានមកពីរដ្ឋក្រជាងរាសដើម្បីអីដើម្បីចង់លើកស្ទួយជីវភាពឲ្យរាសហ្នឹងវិញងើបឡើងបបោសិនជាក់ស្ដែងយើងមើលតើតើបច្ចុប្បន្ននេះរាសពិតជាមានជាងរដ្ឋដែរឬទេយើងមិនបាច់មើលអីច្រើនទេអង្គពុកប្រាជ្ញរបស់យើងតែងតែលើកយកមកនៅតិល័យកឬក៏ឧទាហរណ៍ងាយងាយបងប្អូនយល់រាសមានមុនរដ្ឋបងប្អូនបាញ់មើលអីច្រើនទេបងប្អូនមើលតែការស្ទះចរាចរណ៍ទៅដឹងហើយគ្រប់ខេត្តគ្រប់និគមបុជនបងប្អូនមើលតែប៉ុណ្ណឹងផ្ទះស្លឹកឡើងជាផ្ទះក្បឿងផ្ទះក្បឿងឡើងជាផ្ទះថ្មអ្នកមានកង់ឡើងជិះម៉ូតូអ្នកមានម៉ូតូឡើងជិះឡានឡាននិងម៉ូតូព្រមព្រៀតណែនខាប់ពេះពេញផ្ទៃប្រទេសបរិមាណនាំចូលឡានកាន់តែច្រើនទៅច្រើនទៅបានន័យថាប្រជាពលរដ្ឋខ្មែរមានលុយទិញឡានថ្មីជីមានលុយបដូរឡានដេញសេរីនេះដែលធ្វើឲ្យរដ្ឋនេះរដ្ឋក្ររលលុយសង់ផ្លូវដើម្បីឲ្យពលរដ្ឋខ្លួនឯងបើកបរឡាននឹងវាមិនទាំងគ្រប់ផងអានឹងខ្ញុំលើកឧទាហរណ៍ខ្លីៗនៅមានទៀតរឿងមួយទៀតនៅតំបន់ចុងកាត់មាត់យកខ្លះអត់ទាន់មានភ្លើងអគ្គិសនីទៅដល់ទេតែមានផ្ទះថ្មបដាបដានៅមានផ្ទះក្បឿងរាប់រយរាប់ម៉ឺនខ្នងនៅឲ្យប្រងព្រឹត្តតាមចុងកាត់មាត់យកដាច់ស្រយ៉ាលរដ្ឋអត់ទាន់មានសលទ្ធភាពបំពាក់ភ្លើងឲ្យដល់រដ្ឋអត់ទាន់មានលទ្ធភាពអត់មានលុយរុញទឹកស្អាតឲ្យទៅដល់មែនដែរទេផ្លូវអត់ទាន់រុញទៅដល់ភូមិប្រជាពលរដ្ឋនៅចុងកាត់មាត់យកដល់ហើយផងឃើញទេផ្លូវកស៊ូនៅឯអត់ទាន់គ្រប់ទេនៅមានផ្លូវកំហំទូចទូចចូលទៅតែផ្ទះប្រជាពលរដ្ឋនៅក្នុងកុំថ្កើងបាត់ហើយមានមុនរដ្ឋយល់យល់ពាក្យខ្ញុំនិយាយថារាសបច្ចុប្បន្ននេះគឺមានមុនរដ្ឋដោយសារអីដោយសាររដ្ឋមានចេតនាបន្ធូរបន្ថយការមិនយកពន្ធពីរាសនេះឯងនិយាយឲ្យវាច្បាស់បើមិនអញ្ចឹងទេបងប្អូនប្រជាពលរដ្ឋខ្មែរប្រកាសជាអាចលុងនឹងការឃោសនាអកុសលគិតថារដ្ឋនេះច្បាច់កមែនទេអញ្ចឹងការឡើងការបង្កើនប្រាក់ពន្ធនេះវាអត់មាននៅអីចម្លែកទេប៉ុណ្ណឹងគឺនៅតិចតួចណាស់បងប្អូននៅតិចតួចណាស់ដីស្រែដីចម្ការរបស់កសិករអត់ទាន់យកពន្ធទៀតណានៅរឿងច្រើនណាស់រឿងច្រើនណាស់បើយើងប្រៀបទៅជាមួយនឹងបរទេសបងប្អូនដឹងទេនៅបរទេស
ប្រជាជននៃបណ្ដាប្រទេសជឿនលឿននៅលើលោកនេះណារស់នៅក្រោមគំនិតប្រពន្ធរបស់រដ្ឋខ្លួនយ៉ាងវិញមុខមែនឬមួយក៏មែនឆ្លើយមកចំណុចនេះខ្ញុំចាំលើកឧទាហរណ៍មួយជម្រាបបងប្អូនជនរួមជាតិយើងទាំងអស់គ្នាឲ្យបានជ្រាបអំពីបទពិសោធន៍របស់ខ្ញុំបាទដែលធ្លាប់បានទៅធ្វើកម្មសិក្សារយៈពេលខ្លីនៅប្រទេសជប៉ុនកាលខ្ញុំនៅបំពេញការងារជាមន្ត្រីរាជការខ្ញុំមានឱកាសទៅបំពេញទស្សនកិច្ចក៏ដូចជាទៅបំពេញកម្មសិក្សានៅប្រទេសជប៉ុនរយៈពេលខ្លីមួយខែបងប្អូនដឹងទេប្រទេសជប៉ុនណាគេយកពន្ធពីប្រជាពលរដ្ឋគេគឺថាគឺអត់មានឲ្យសេះសល់សូម្បីតែមួយសរសៃសក់យកខ្ទេចទាំងអស់យកខ្ទេចទាំងអស់ហេតុអីបានជាខ្ញុំហ៊ាននិយាយអញ្ចឹងខ្ញុំនិយាយអំពីប្រព័ន្ធពន្ធដារក្នុងស្រុករបស់គេជម្រាបជូនបងប្អូនឲ្យបានជ្រាបដូចតទៅពេលដែលយើងទៅទិញទំនិញនៅលើទីផ្សារទោះជាចូលភោជនីយដ្ឋានក៏ដោយចូលទៅផ្សារធំទំនើបក៏ដោយទៅផ្សារតូចតាចស្អីក៏ដោយទិញសម្បត្តិរថយន្តក្រុងក៏ដោយជិះរថភ្លើងក៏ដោយស្អីក៏ដោយរាប់ទាំងសូម្បីតែទិញខ្មៅដៃមួយដើមបិចមួយដើមក៏បានត្រូវរដ្ឋជប៉ុនគេយកពន្ធដែរគេយករបៀបម៉េចខ្ញុំចង់ជម្រាបបងប្អូននៅស្រុកខ្មែរយើងណានៅមានទំនិញរួចពន្ធជាច្រើនរត់ចូលមកក្នុងផ្ទៃប្រទេសយើងហើយចរាចរលក់ឲ្យពួកយើងឯនៅប្រទេសជប៉ុនអត់ទេរាប់ទាំងផលិតផលដែលនាំចូលពីបរទេសចូលទីផ្សារជប៉ុនរាប់ទាំងផលិតផលរបស់ប្រទេសជប៉ុនដែលផលិតខ្លួនឯងរដ្ឋជប៉ុនយកពន្ធទាំងអស់សូម្បីតែស្ករគ្រាប់មួយគ្រាប់ក៏ជាប់ពន្ធដែរតើគេយករបៀបម៉េចបានអូខេរបៀបប្រមូលពន្ធដែរផ្ទៃក្នុងប្រទេសរបស់ប្រទេសជប៉ុនគេធ្វើយ៉ែបងប្អូនគ្រប់បងប្អូនដែលទៅទិញត្រូវតែគេចេញវិក័យប័ត្រឲ្យឯវិក័យប័ត្ររបស់គេហ្នឹងមិនមែនសរសេរដៃមិនមែនអីចេញដោយភាគីអ្នកលក់ដូចស្រុកខ្មែរយើងឯងទៅទិញអីណែអឺស្អីស្អីចឹងទៅសរសេរវិក័យប័ត្រដាក់កបោតហែកខ្មុកនេះយកវិក័យប័ត្រណូអត់ទេនៅជប៉ុនអត់ចឹងឯងគឺគេចងជាប្រព័ន្ធដោយប្រព័ន្ធកុំព្យូទ័រយ៉ាងទំនើបកម្មវិធីរបស់គេនោះឲ្យតែបងប្អូនទិញខ្មៅដៃមួយដើមអាម៉ាស៊ីនគិតលុយនៅតាមហាងហ្នឹងណាគាត់ថាគេចិច្ចប៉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 វាចេញកណ្ដាលមកឆ្វាច់ទូចមួយហែកខ្វោកមកឲ្យយើងតម្លៃដែលចេញដោយកណ្ដាស់ហ្នឹងណាដោយម៉ាស៊ីនកុំព្យូទ័ររបស់គេហ្នឹងណាម៉ាស៊ីនហ្នឹងគឺភ្ជាប់ទៅជាមួយហ្នឹងអាប្រព័ន្ធគ្រប់គ្រងធំរបស់ពន្ធដារជប៉ុនចូលផ្លុកចូលផ្លុកហ្មងស្វ័យប្រវត្តិហែកខ្វោកចូលផ្លុកហែកខ្វោកចូលផ្លុកឲ្យតែមានការចរាចរ
ទិញនិងលក់គឺគ្មានចន្លោះទេអត់ចន្លោះឡើយឃើញទេវាទៅតែឆ្វេងប្រវត្តិហ្មងឧទាហរណ៍ហាងបាយមួយយើងទៅហូបបតុកគ្នា5នាក់ឧទាហរណ៍ទៅអស់50ដុល្លារចេញវាកែបាត់50ដុល្លារខ្វោកគឺអាតិនណៃ50ដុល្លារហ្នឹងវារត់ចូលទៅខួរក្បាលយ៉ាក់នៅនាយកដ្ឋានពន្ធដារធំរបស់គេនោះក្រសួងពន្ធដារធំរបស់គេផ្លុកអត់មានបាត់សំបីតែ1ដុល្លារឡើយទូទាំងប្រទេសជប៉ុនគេធ្វើអញ្ចឹងដល់អញ្ចឹងទៅឯងការប្រមូលពន្ធពីគ្រប់ហាងគ្រប់មុខចំនួនទាំងអស់គឺ 100% ហ្មងចង់ហើយបានរដ្ឋជប៉ុនគេមានស្ដាប់តាន់តែទេខ្ញុំលើកឧទាហរណ៍ប៉ុណ្្នឹងឯងហើយបើនិយាយពីប្រព័ន្ធគេខាងកោយទេដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងតែខ្ញុំពិបាកពយល់ខាងកោយបងប្អូនពិបាកពយល់ណាម៉ាអាប្រព័ន្ធស៊ីកូដាយហ្នឹងដែលកោយយើងមកពាក់ហ្នឹងចៃការរៀបចំឲ្យយើងរងថ្ងៃហ្នឹងក៏នៅអត់តាន់ដល់កម្រិតដែលកោយជប៉ុនគេធ្វើទេអាហ្នឹងគេហៅថាគ្រប់គ្រងប្រមូលពន្ធពីប្រជាពលរដ្ឋរបស់គេគ្រប់ជ្រុងជ្រោយពេលនោះហើយដែលប្រជាពលរដ្ឋគេត្រូវលៀនដាតត្រូវលៀនដាតអីមែនសាមញ្ញទេបងប្អូនអត់ទេអត់មានអ្នកណាអាចគេចពន្ធបាននេះហើយពួកយើងចេះតែនាំគ្នានិយាយថាសក់ខ្មែរយើងអ្នកគេចពន្ធគឺចំណេញទៅតកែអត់ទេអត់ទេបងប្អូនជឿខ្ញុំទេម្ចាស់តំណែងនៅស្រុកខ្មែរនេះណាគេចពន្ធណាគេចពន្ធណាណែមិនបានត្រឹមតែតកែហ្នឹងទេហើយក៏មិនបានត្រឹមតែអាមន្ត្រីដែលគប់ខិតជាមួយនឹងពន្ធហ្នឹងទេយើងនេះក៏យើងអាចទិញតំណែងហ្នឹងបានធូរថ្លៃដែរយល់ទេពីព្រោះតំណែងគេចពន្ធយើងទិញបានធូរថ្លៃអានឹងខ្ញុំចង់និយាយអំពីរបៀបគ្រប់គ្រងពន្ធនៅជប៉ុននិងនៅស្រុកយើងដូច្នេះការលើកផែនការ 20% នាឆ្នាំ2020សម្រាប់គោលនយោបាយពន្ធរបស់យើងនេះវាអត់មានរឿងអីចម្លែកទេបងប្អូនប៉ុន្តែតិចតួចណាស់តិចតួចណាស់បងប្អូនណាតិចតួចណាស់បងប្អូនត្រូវតែទទួលយកទៅទទួលយកទៅកុំលងជឿតាមការឃោសនាអកុសលរបស់ពួកនោះហើយស្រែកថារដ្ឋាភិបាលរបស់យើងចាប់ផ្ដើមគៀបកោប្រជាពលរដ្ឋអត់ទេប៉ុន្តែមិនទាន់គៀបទេអត់ទាន់គៀបទេនៅស្ទើរណាស់បើប្រៀបទៅជាមួយនឹងបរទេសយល់ទេខ្ញុំលើកឧទាហរណ៍ប៉ុណ្ណឹងខ្ញុំគិតថាបងប្អូនប្រហែលជាអាចយល់បានណាបងប្អូនណាសូមបងប្អូនខមមិនបាទបើខ្ញុំពួកយើងនៅមានប្រធានបទជាច្រើនទៀតទៅតាក់ទងទៅនឹងបញ្ហានេះណាឥឡូវបាញ់មិញខ្ញុំនិយាយអំពីប្រាក់កម្ចីរបស់រដ្ឋហើយនឹងនិយាយអំពីបញ្ហាការលើកឡើងអំពីរឿងពន្ធបាទអូខេហើយអាហ្នឹងបើនិយាយពីរឿងក្នុងនៃនយោបាយវិញក៏វាមួយយ៉ាងដែរបងប្អូននៅក្នុងនាមយើងពេលនេះយើងមានហើយយើងធូរធារភាពច្រើនដូចខ្ញុំលើកអញ្ចឹងរាជយើងមានមុនរដ្ឋ
អញ្ចឹងគ្រប់គ្នាត្រូវមានកាតព្វកិច្ចបង់ពន្ធជូនរដ្ឋវាអត់មានអីចម្លែកទេវាអត់មានអីចម្លែកទេហើយយើងក៏ដាក់ការសង្ឃឹមញញឹមទុកថាទាំងពុនកោយទាំងពុនតានឹងធ្វើបានយ៉ាងតម្លាភាពហើយនឹងប្រឹងប្រែងប្រមូលប្រាក់ពុនទាំងអស់នោះឲ្យបានគ្រប់តាមផែនការដែលរដ្ឋាភិបាលលោកដាក់ជូនមកអរគុណឥឡូវនេះយើងសុំបដូររឿងមួយទៀតណាបងប្អូនណារឿងនេះគឺជារឿងថ្មីស្រឡាងរឿងថ្មីស្រឡាងនេះគឺសំដៅទៅរឿងបញ្ហាខ្ញុំចង់និយាយអំពីរបៀបកាលនេះខ្ញុំចង់និយាយអំពីសិល្បៈគេហៅថាសិល្បៈនៃការចែករំលែកសិល្បៈនៃការចែករំលែករបស់ប្រមុខរដ្ឋាភិបាលរបស់យើងយើងបានស្គាល់ហើយសម្ដេចនាយកឬក៏យើងតែងអ្នកបងប្អូនខ្លះហៅថាតេជោសែនតេជោសែនណាបាទតែខ្ញុំភាគច្រើនខ្ញុំហៅថាសម្ដេចនាយកឬមួយក៏លោកនាយករដ្ឋមន្ត្រីយើងឃើញលោកមានវប្បធម៌មួយវប្បធម៌មួយវាមិនឃ្លាតឆ្ងាយអំពីបញ្ហាការកសាងប្រទេសនេះទេគេហៅថាវប្បធម៌ចែករំលែកពីអ្នកមានមកជួយអ្នកក្រដែលមិនមែនជាពុនស្ដាប់ឲ្យតណាដែលមិនមែនជាប្រពន្ធថ្មីថ្មីនេះអង្គពុកប្រាយរបស់យើងក៏បានស្ពាយលុយ10000ជាងដុល្លារយកទៅជូនពេទ្យកាឡាម៉ែតដែរប្រាក់ដែលយើងប្រមូលបានពីមូលនិធិ1ដុល្លារប្រហាររាំងស៊ីថ្ងៃ9ខែវិច្ឆិកាយើងបានបង្វែរប្រាក់ទាំងអស់នោះចូលទៅមន្ទីរពេទ្យកាឡាម៉ែតរួចរាល់អស់ហើយដូចបងប្អូនបានជ្រាបឥឡូវនេះយើងបានឃើញថាប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកនៅតែបន្តស្រែកអំពាវនាវបន្ថែមទៀតស្នើសុំឲ្យពួកអ្នកមានលុយមានកាក់ប្រើពាក្យឲ្យខ្លីមួយម៉ាត់ហៅថាសប្បុរសជនបាទអ្នកមានណាឲ្យជួយមានតែអង្គពុកប្រាយយើងឯងមួយដុល្លារមួយដុល្លារយកតាំងពីអ្នកក្រអ្នកក្រីមកម្នាក់មួយដុល្លារម្នាក់មួយដុល្លារម្នាក់មួយដុល្លារអាហ្នឹងយើងផ្សេងតែសេចក្តីអំពាវនាវរបស់សម្ដេចនាយកឥឡូវមកទល់នឹងម៉ោងនេះបងប្អូនណាទាំងថវិកាជាតិទាំងប្រាក់ដែលគាត់អំពាវនាវថវិកាជាតិគាត់មានតែ30លានដុល្លារទេជួយទៅមន្ទីរពេទ្យកាឡាម៉ែតតែប្រាក់ដែលលោកអំពាវនាវលួចលោកលួចអំពាវនាវស្ងាត់ស្ងាត់ទេតាម Telegram តាម WhatsApp យើងក៏មិនដឹងដែរម៉ែអើយ60លានដុល្លារឥឡូវលោកប្រកាសថាបាន60លានថ្ងៃមុនឮថាបានតាបាន20 30លានទេសង្ងំសង្ងំតា2 3ថ្ងៃហ្នឹងឥឡូវនេះ60លានដុល្លារទៅហើយបូករួមទាំងអាលុយរត់30លានទៀតឥឡូវ90លានដុល្លារដើម្បីជួយកសាងមន្ទីរពេទ្យកាឡាម៉ែតមន្ទីរពេទ្យកាឡាម៉ែតនឹងคลายទៅជាមន្ទីរពេទ្យដ៏ធំជាងគេបំផុតប្រចាំប្រជាណាចក្រកម្ពុជាយើងយល់ទេអូខេឥឡូវនេះកុំឲ្យខាតពេលវេលាខ្ញុំបាទសូមឲ្យបងប្អូន
ស្ដាប់ព័ត៌មានមួយតាក់ទងទៅនឹងបញ្ហាថាវិការរបស់មន្ទីរពេទ្យកាលរមាសនេះឯងតាមការពិតអ្វីដែលខ្ញុំចង់លើកបងប្អូនជនរួមជាតិខ្ញុំចង់និយាយតាមពីសិល្បៈនៃការដឹកនាំអារាំងស៊ីវាដើរប្រមូលលុយប្រមូលកាក់គ្រប់ច្រកលហកប្រមូលតាំងពីអាមេរិកប្រមូលពីបារាំងអូស្ត្រាលីញូវហ្សេឡង់រហូតដល់ទៅចុះប្រមូលដល់នៅកូរ៉េទៀតលើកលែងតែស្រុកថៃមួយឯងអារាំងស៊ីអត់តាន់មកប្រមូលកូរ៉េជប៉ុនពលករក្រីក្រអារាំងស៊ីប្រមូលទាំងអស់តែអារាំងស៊ីយកទៅដាក់កប៉ៅរបស់ខ្លួនបំរើផលប្រយោជន៍បកគលខ្លួននិងបពពួករបស់ខ្លួនមួយក្តាប់តូចឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះប្រមូលលុយដែរមិនមិនប្រមូលទេលោកប្រមូលនេះប្រមូលក្នុងនាមលោកជាប្រមុខរដ្ឋាភិបាលតែបែរជាយកបកកសាងមន្ទីរពេទ្យរបស់រដ្ឋមិនដែរទេបងប្អូនពិនិត្យមើលចំហប្រមូលប្រាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងចំហប្រមូលប្រាក់របស់អរិយស៊ីខុសគ្នាដែរទេខុសគ្នាដាច់ខុសគ្នាប្រមូលប្រាក់ដូចគ្នាឥឡូវសុំស្ដាប់នេះទូរទស្សន៍និយមជាទីគោរពសម្ដេចនាយកហ៊ុនសែនអីមិននេះមិនមកមិនលឺយរដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថាថាវិការសម្រាប់សាងសង់អគារនិងបំពាក់គ្រឿងបរិក្ខារនៅមន្ទីរពេទ្យកាឡាម៉ែតប្រមូលបានជាង64លានដុល្លារថាវិការរត់30លានដុល្លារសរុបបានចំនួនជាង94លានដុល្លារសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាថវិកាជាង64លានដុល្លារអាមេរិកហើយដែលប្រមូលបានពីសប្បុរសជននានាដើម្បីកសាងអគារនិងបំពាក់ឧបករណ៍គ្រឿងបរិក្ខារនានានៅមន្ទីរពេទ្យកាឡាម៉ែតសម្ដេចតេជោបានបញ្ជាក់ថាបូកសរុបទាំងកិច្ចចាប់ថវិការដ្ឋ30លានដុល្លារផងថវិកាសម្រាប់សាងសង់អគារបំពាក់ឧបករណ៍និងគ្រឿងបរិក្ខារនានាមានជាង94លានដុល្លារសម្ដេចតេជោបានបញ្ជាក់នៅលើ Facebook នៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019ថាបន្ទាប់ពីការអំពាវនាវរបស់សម្ដេចដើម្បីជួយដល់មន្ទីរពេទ្យកាឡាម៉ែតមកដល់នឹងពេលនេះសប្បុរសជនដែលបានចូលរួមបានថវិកាសរុប64លាន43,561ដុល្លារបើគិតទាំងថវិការត់30លានដុល្លារផងមានចំនួន94លាន43,561ដុល្លារសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះសប្បុរសជនដែលបានបរិច្ចាគថវិកាដើម្បីសង្គ្រោះជីវិតមនុស្សសម្ដេចតេជោសង្ឃឹមថានឹងមានសប្បុរសជនផ្សេងទៀតបន្តការចូលរួមដើម្បីធ្វើទំនើបកម្មមន្ទីរពេទ្យកាឡាម៉ែតឲ្យคล้ายទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិដែលមានលក្ខណៈទំនើបនិងពហុឯកទេសសូមរំលឹកថាកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019កន្លងទៅនេះសម្ដេចតេជោហ៊ុនសែនបានសម្រេចបញ្ចេញកញ្ចប់ថវិកាជាតិប្រមាណ30លានដុល្លារអាមេរិកសម្រាប់សាងសង់អគារព្យាបាលជំងឺនៅមន្ទីរពេទ្យកាឡាម៉ែតដែលកំពុងដំណើរការសាងសង់អគារព្យាបាលជំងឺនេះមានកម្ពស់12ជាន់ដែលបច្ចុប្បន្នមន្ទីរសាងសង់បានប្រមាណ 17% រួចហើយអគារមន្ទីរពេទ្យនេះគ្រោងចំណាយថវិកាសាងសង់ប្រមាណ39លាន7សែនដុល្លារអាមេរិកក្រៅពីបញ្ចេញថវិកាជាតិ30ដុល្លារសាងសង់អគារហើយនោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏បានអំពាវនាវបន្ថែមដល់សប្បុរសជនចូលរួមបរិច្ចាគថវិកាសម្រាប់បំពាក់សម្ភារៈបរិក្ខារឧបករណ៍ផ្សេងៗនៅក្នុងអគារថ្មីនិងអគារចាស់ផងដែរក៏បំណងរបស់សម្ដេចតេជោគឺធ្វើឲ្យមន្ទីរពេទ្យនេះក្លាយទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិកម្ពុជាដែលទំនើបសម្រាប់ជួយសង្គ្រោះជីវិតរបស់ប្រជាពលរដ្ឋកណែបងប្អូនណាអាយ៉ាយកចិត្តអត់តន់ឃើញទេអញ្ចឹងចំណុចនេះបងប្អូនអាចយល់បានណានៅមានទៀតប៉ុណ្ណឹងណាលោកអត់ស្គប់ទេលោកថា
មិនតាន់គ្រប់គ្រាន់ទេលោកនៅបន្តស្រែកអំពាវនាវបន្ថែមទៀតពីថ្ងៃ23មកទល់នឹងពេលនេះម៉ោងនេះថ្ងៃទី31អាទិត្យគត់លោកអំពាវនាវបានដល់ទៅ60លានជាង60លានដុល្លារបងប្អូនមិនមែនជារឿងតិចតួចទេអានឹងហើយដែលខ្ញុំចង់និយាយថាវប្បធម៌ចែករំលែកស្អប់តន់ដែរទេជនរួមជាតិជាទីគោរពនិងជាទីស្នេហានិយាយនេះយើងមិនមែនគិតថាយើងរស់ក្នុងប្រទេសនេះយើងចេះតែលើកតម្កើងសម្បត្តិនយោយកគប់យកគូអីមិនមែនទេបងប្អូនអង្គពុកប្រែរបស់យើងគឺនិយាយអ្វីគឺការពិតធ្វើម៉េចឥឡូវបើរឿងវាពិតអញ្ចឹងហើយបើយើងមិនលើកដើម្បីជំរាបបងប្អូនយើងមិនអាចនិយាយភាសាកុហកបោកប្រាស់ដល់បងប្អូនទេមែនទេឥឡូវនេះយើងឃើញថាមហិច្ឆតារបស់លោកនាយករដ្ឋមន្ត្រីនៅតែបន្តលោកអត់តន់ស្កប់ស្កល់ទេប៉ណ្ណឹងលោកថាមួយអាទិត្យបាន60លានចាំមើលផែនការរបស់លោកលោកនឹងបញ្ចប់ការប្រមូលប្រាក់នេះថ្ងៃណាហើយបានកម្រិតណាទើបលោកថាអូប៉ណ្ណឹងហ่าឈប់ហ่าយើងស្ដាប់បន្តនេះសម្តេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានប្រកាសអំពាវនាវឲ្យបងប្អូនជនរួមជាតិនិងមិត្តបរទេសចូលរួមបរិច្ចាគទៅដល់មន្ទីរពេទ្យកាឡាម៉ែតឲ្យคล้ายទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិដែលមានលក្ខណៈទំនើបនិងពហុឯកទេសសម្តេចលោកហ៊ុនសែនបានថ្លែងថាគ្រប់ការចូលរួមរបស់សប្បុរសជននឹងមានបានថ្លែងអំណរគុណដែលចុះហត្ថលេខាដោយផ្ទាល់ពីសម្តេចលោកហ៊ុនសែនបានមានប្រសាសន៍តាមរយៈបណ្ដាញសង្គម Facebook ផ្លូវការរបស់សម្តេចនៅរសៀលថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019យ៉ាងដូចនេះថាបងប្អូនជនរួមជាតិក៏ដូចជាមិត្តបរទេសដែលចង់ចូលរួមបរិច្ចាគទៅដល់មន្ទីរពេទ្យកាឡាម៉ែតសូមតេតងចូលតាមរយៈលោកឈៀងរ៉ាប្រធានមន្ទីរពេទ្យកាឡាម៉ែតទូរស័ព្ទសូមតោអំបញ្ញមិញគឺក្មួយស្រីអ្នកអានព័ត៌មាន Fresh News គាត់អានច្រឡំគាត់ថា30ដុល្លារ30លានគាត់អានញាប់ពេកណាសូមកែចំនួនគាត់បន្តិចទៅហើយខ្ញុំក៏ឃើញនៅក្នុងប័ណ្ណខមមិនណានេះមានអាមសៀមួយនេះឈ្មោះអីទេណាគាត់ថាអាតាសវណ្ណហើយអត់មើលគេខមមិនជេរហែងទេហ៎អូខេមិនមែនខ្ញុំមើលមិនឃើញទេតើបងប្អូនខ្មែរប្រឆាំងទាំងឡាយដែលប្រឹងប្រែងមកខមមិនជេរអង្គពុកប្រាជ្ញយើងនេះចំណាញ់អីទៅចំណាញ់អីទៅមើលមើលអ្នកដែលប្រឹងខមមិនជេរខ្ញុំនេះបងប្អូនចំណាញ់ស្អីខ្ញុំគ្រាន់តែលើករឿងការពិតពិតឲ្យបងប្អូនសោះឯងមកជេរអញអញ្ចឹងតើតែអញលើករឿងមិនពិតអាហ្នឹងបានឯងអត់ជេរអញស្អីដេញយួនស្ដារប្រទេសចាប់ហ៊ុនសែនយកទៅបាញ់ចោលយកទៅកាត់ទោសបបួលប្រជាពលរដ្ឋឲ្យងើបឡើង
បបួលឲ្យកងទ័ពបង្វាយចុងកណុងបង្កើតភ្លើងសង្គ្រាមឲ្យខ្មែរនិងខ្មែរបាញ់ប្រហារគ្នាតលតែអញ្ចឹងបានឯងឈប់ជេរមើលឯងនិយាយតិចមើលអាកូនអីអបើអបើឯងជេរចុះណាអង្គពុកប្រាជ្ញរបស់យើងនេះខុសពីមេរបស់ឯងឯងមើលឲ្យច្បាស់អំពីចរិតរបស់អញណាកូនណែម្រាមដៃរបស់អញនេះមានសិទ្ធប្លុកឲ្យអត់ឲ្យឯងអត់ឲ្យឯងចូលបច្ចេកបានទេតែឲ្យអញមិនធ្វើយ៉ាងណាមិញអង្គពុកប្រាជ្ញរបស់យើងឈរលើកតិមួយគឺចង់ឲ្យបងប្អូនខ្មែរទាំងស្របទាំងប្រឆាំងមកស្ដាប់មកស្ដាប់ហេតុផលពិតប្រាកដឯងយល់ដែរទេបើសិនជាអញចង់ប្លុកឯងអញប្រើម្រាមដៃឯងប៉េះឯងបាក់ភ្លាមឯងបានត្រឹមមើលឃើញអញឯងនិយាយតែឯងគ្មានសិទ្ធិខមមិនមែនដែរទេហេតុអីក៏អញមិនធ្វើនេះមួយទី2ដែលឯងខមមិនថាអាតាឯងអត់មើលគេជេរទេឬអីអូខេឥឡូវសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាម Facebook ឥឡូវយើងសាកល្បងលោមើលណាកូនណាអញខានសាករឿងហ្នឹងយូរហើយចង់ដឹងថាតើបរិមាណអ្នកជេរនិងអ្នកមិនជេរអង្គពុកប្រាជ្ញយើងមានច្រើនឬមួយក៏តិចជាងឯងតោះរំខានបងប្អូនបងប្អូនណាដែលស្របនិងនិយមចូលចិត្តអង្គពុកប្រាជ្ញក្រាន់តែខមមិនថាអូខេងាយងាយខមមិនមកហើយពួកឯងដែលនិយមជេរមរាយអង្គពុកប្រាជ្ញជើងជេរមកស្រឡាញ់ហើយយើងចាប់ផ្ដើមធ្វើការប្រៀបធៀបមើលតើបរិមាណដែលឯងជេរអញហើយនឹងបរិមាណដែលគេខមមិនថាអូខេអាណាច្រើនជាងលេងជាមួយនឹងពួកអរហ្នឹងតិចតចោះបើសាមញ្ញមិញហ្នឹងខ្ញុំក៏លេចមើលឃើញខមមិនអាកូនមួយនោះវាថាតើឯងអត់មើលទេគេជេរតឯងច្រើនណាស់អូខេឥឡូវយើងអាចសាក់លបងគ្នាបានអូនចង់ដឹងមើលហើយឯងកែងគ្នាមកអូនណាហើយមកមកអញសាពាំងវហើយឯងបោកឲ្យច្រើនមកបើសិនជាឯងអាចកែនគ្នាឯងមកឲ្យច្រើនខមមិនជេរអញឲ្យច្រើនលឺលុបជាងការខមមិនអូខេអញនឹងបិទសូវអញភ្លាមអញជប់លេង Facebook មកអញក៏ចង់សាករបងដែរព្រោះអញជាមនុស្សប្រជាធិបតេយ្យអញគោរពមតិភាគច្រើនបើមតិភាគច្រើនខមមិនថាឲ្យអញជប់និយាយអញជប់ភ្លាមតែបើសិនជាមតិភាគច្រើននៅតែគ្រប់គ្រងអង្គប្រុកប្រាជ្ញអញនៅតែនិយាយអូខេដែរទេតោះឥឡូវយើងស្ដាប់ព័ត៌មាននេះបន្តឲ្យបងប្អូនខមមិនអ្នកជេរបន្តជេរប្រមូលគ្នាឲ្យច្រើនមកអាកូនដើម្បីឲ្យឈ្នះគេហើយប្រយ័ត្នចាញ់អូខេណាហើយតើអូខេមកច្រើនហើយខ្មាស់គេមែនតើអូខេពេលពួកខ្ញុំអត់មានបានប្លុកទេខ្ញុំអត់ប្លុកទេបាទខ្ញុំអត់បិទខមមិនអ្នកជំទាស់ជាមួយនឹងអង្គពុកប្រាជ្ញអញអត់មយាទថោកដោយអាស៊ីសេរីអញអត់មយាទឆ្កែដោយមេហើយរាំងស៊ីបិទខមមិនរបស់សំលេងជំទាស់ជាមួយនឹងវាទេណែ
អង្គពុកពេលអញលោចឹងណាអូនអូខេឥឡូវយើងស្ដាប់បន្ត012 877 877ក្រុមការចូលរួមរបស់សប្បុរសជននឹងមានបានថ្លែងអំណរគុណដែលចុះហត្ថលេខាដោយខ្ញុំជានាយករដ្ឋមន្ត្រីផ្ទាល់កាលពីព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019សម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាថវិកាជាង64លានដុល្លារសហរដ្ឋអាមេរិកហើយដែលប្រមូលបានពីសប្បុរសជននានាដើម្បីសាងសង់អាគារនិងបំពាក់ឧបករណ៍គ្រឿងបរិក្ខារនានានៅមន្ទីរពេទ្យកាឡាម៉ែតសម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាបូកសរុបទាំងកញ្ចប់ថវិការបស់រដ្ឋចំនួន30លានដុល្លារសហរដ្ឋអាមេរិកថវិកាសម្រាប់សាងសង់អាគារបំពាក់ឧបករណ៍និងគ្រឿងបរិក្ខារនានាមានជាង94លានដុល្លារសហរដ្ឋអាមេរិកហើយសម្តេចនាយកហ៊ុនសែនក៏បានថ្លែងអំណរគុណចំពោះសប្បុរសជនដែលបានបរិច្ចាគថវិកាដើម្បីសង្គ្រោះជីវិតមនុស្សសម្តេចនាយកសង្ឃឹមថានឹងមានសប្បុរសជនផ្សេងទៀតបន្តការចូលរួមដើម្បីធ្វើទំនើបកម្មមន្ទីរពេទ្យកាឡាម៉ែតឲ្យក្លាយទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិដែលមានលក្ខណៈទំនើបនិងពហុឯកទេសសូមរំលឹកផងដែរថាកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានសម្រេចបញ្ចេញកញ្ចប់ថវិកាជាតិប្រមាណជា30លានដុល្លារសហរដ្ឋអាមេរិកសម្រាប់សាងសង់អាគារព្យាបាលជំងឺនៅមន្ទីរពេទ្យកាឡាម៉ែតដែលកំពុងតែដំណើរការសាងសង់អាគារព្យាបាលជំងឺអគារព្យាបាលជំងឺនេះមានកម្ពស់12ជាន់ដែលបច្ចុប្បន្នមន្ទីរពេទ្យសាងសង់បានប្រមាណជា 17% ហើយអគារមន្ទីរពេទ្យនេះគ្រោងចំណាយថវិកាសាងសង់ប្រមាណជា39លាន7សែនដុល្លារសហរដ្ឋអាមេរិកក្រៅពីបញ្ចេញថវិកាជាតិចំនួន30លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារហើយនោះសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវបន្ថែមទៅដល់សប្បុរសជនឲ្យចូលរួមបរិច្ចាគថវិកាសម្រាប់បំពាក់សម្ភារៈបរិក្ខារឧបករណ៍ផ្សេងៗនៅក្នុងអគារថ្មីនិងអគារចាស់ផងដែរគូបំណងរបស់សម្តេចតេជោគឺធ្វើឲ្យមន្ទីរពេទ្យនេះខ្លាយទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិកម្ពុជាដែលទំនើបសម្រាប់ជួយសង្គ្រោះជីវិតរបស់ប្រជាពលរដ្ឋអូខេអរគុណប្រិយមិត្តនៅក្នុងសង្គម Facebook ជាទីគោរពពេលនេះយើងបានឃើញបាត់ comment អូខេអូខេអូខេមករាប់រយហើយពួកអា comment ជេរមិនដឹងជាពលិបតាបាត់អស់ទី1ទី2ខ្ញុំឃើញប្រិយមិត្តម្នាក់ណាលោកបាន comment គាត់ឈ្មោះយិតយិតគាត់ចាប់អារម្មណ៍ចំណុចមួយខ្ញុំវាភ្លេចមើលគាត់ comment សួរថាមើលលោកអង្គព្រុសប្រាជ្ញគាត់ឃើញកន្ទុយលៀន90ផ្លែលៀនដុល្លារ60ផ្លែលៀនដុល្លារមានកន្ទុយ61បងប្អូនខមមិន61 61ដុល្លារកន្ទុយលុយ61ដុល្លារនោះគឺជាទឹកប្រាក់របស់អង្គពុកប្រាជ្ញយើងព្រោះអង្គពុកប្រាជ្ញរបស់យើងមានកន្ទុយ61នោះឯងសប្បុរសជនទាំងឡាយគេអត់មានកន្ទុយដូចយើងរាយយ៉ាងហេមែនអរគុណណាស់លោកយិតយិតដែលលោកបានខមមិនមកខ្ញុំចាប់អារម្មណ៍ដែរអរគុណណាអរគុណបាទឆ្លាតអីណែមានសមាជិកអង្គពុកប្រៃរបស់យើងលោយមែនតើហ្នឹងគាត់ចេះចាប់អារម្មណ៍គាត់កលែកឃើញតួលេខលុយហ្នឹងរាប់លានដុល្លារតែមានកន្ទុយ61អា61ហ្នឹងឯងគឺជាកន្ទុយប្រាក់របស់អង្គពុកប្រៃអង្គពុកប្រៃរបស់យើងមានទឹកប្រាក់ចំនួន10000 1000 500 61ដុល្លារគេយកហ្នឹងឯងអា61ហ្នឹងឯងលុយរបស់យើងអានេះមិនមានលុយម៉ែអើយអរគុណណាបាទអរគុណលោកយិតយិតបាទនេះឆ្ងាញ់ហ្មងបាទ61ក៏ទុយ61មែនបានន័យថាណែគេមានតម្លាភាពរបស់គេសុំបីតែ1ដុល្លារក
ន្ទុយអត់បាក់ទេបងប្អូនអរគុណបាទអរគុណខាងកាឡម៉ែតហ្នឹងក៏គេបោកបញ្ជីគេហ្នឹងគឺថា1ដុល្លារក៏អត់បាត់ដែរហីឡូយចេះហូរអ្នកឃើញខមមិនអញ្ចឹងអូអរគុណណាស់បាទអរគុណណាគិតតែពីអួតខ្លួនឯងណាបាទអត់គិតថាដល់ម៉ោងដល់អីទេតាសវណ្ណម៉ោង8កន្លះជាងហើយអាយ៉ាឥឡូវអីមានអាឈុតលេងភ្នាល់គ្នាខមមិនក៏មានដែរណាអង្គពុកប្រាក់យើងហេវាជុំកាសភាពកាយវារុញកលេចមើលឃើញខមមិនវាថាតាឯងអត់ឃើញគេជេរច្រើនទេអញក៏ចង់មើលមកអញក៏មិនជឿថាមានគេជេរអញច្រើនទេបើគេចេះតែជេរអញច្រើនអញ្ចឹងប្រជាពលរដ្ឋខ្មែរវិលគេជេរអញអញ្ចឹងអញប្រហែលជាមិនសុខចិត្តអង្គុយឲ្យគេជេរច្រើនអញ្ចឹងណាតែបើគេគ្រប់គ្រងច្រើនខ្ញុំវាមានកម្លាំងចិត្តវាមិនខុសអីប្រមុខរាជរដ្ឋាភិបាលទេបងប្អូនវ័យលោកចាស់ហើយវ័យលោកបងខ្ញុំឆ្ងាយណាសម្ដេចនាយក68ណា67 68ណាជិត70ឆ្នាំហើយលោកហត់នឿយណាក៏ប៉ុន្តែដោយសារលោកមើលឃើញប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនេះនៅតែចង់បានលោកឲ្យដឹកនាំនៅតែគ្រប់គ្រងលោកច្រើនមហិមាអានេះគេហៅថាលើកទឹកចិត្តផ្ដាល់នៅកម្លាំងចិត្តទូចគ្នាអង្គពុកប្រាក់យើងក៏អញ្ចឹងដែរបងប្អូនខមមិនមកគ្រប់គ្រងភ្លុកទឹកភ្លុកដីអញ្ចឹងយើងដាច់ចិត្តឈប់បានអត់អត់ទេបាទទូចយ៉ាងណាក៏នៅតែប្រឹងលើកលែងតែដល់ពេលវេលាមួយគ្រប់ហ្មងអាហ្នឹងបានចប់បើថាមិនទាន់គ្រប់ទេគេទៅគេទៅពួកដើម្បីបំរើបងប្អូនយ៉ាងណាវិញសម្ដេចនយោបាយដូចគ្នាលោកបាននិយាយឲ្យថាឲ្យតែប្រជាពលរដ្ឋខ្មែរនៅតែគ្រប់គ្រងលោកនឹងធ្វើជានាយករដ្ឋមន្ត្រីរហូតតខ្សែជីវិតរបស់លោកគ្រប់គ្រងលោកដែរទេគ្រប់គ្រងក៏មិនគ្រប់គ្រងលើកទឹកចិត្តដល់ប្រមុខរដ្ឋាភិបាលវាខុសពីអរិយស៊ីធ្វើនយោបាយតាំងពី55ក៏អីទល់0ក៏អីឥឡូវនេះឈានដល់ដំណាក់កាលមួយបែកខ្ទេចហេហើយដើរបន្ទោសគេបន្ទោសឯងអាបែកខ្ទេចអស់រលីងអារលំរលាយបាក់ហើយអត់ចេះសាមគ្គីគ្នាជាធ្លុងមួយទៀតហើយឯងធ្វើនយោបាយបងក្ដោយអារាំងស៊ីហេនិយាយពីអ្នកគ្រប់គ្រងអារាំងស៊ីកន្លងមកចេញ Facebook ជេរអារាំងស៊ីឡើងរង្គើមេឃឯងគិតមើលទៅឯងគិតមើលទៅយ៉ាងម៉េចវិញហេអាដល់បងប្អូនត្រូវមើលអញ្ចឹងអ្នកខ្លះក៏ងាកមកគ្រប់គ្រងកឹមសុខាអ្នកខ្លះក៏ងាកមកគ្រប់គ្រងសម្បត្តិហ៊ុនសែនវិញណាកូនចៅដែលធ្លាប់ដើរតាមអរិយស៊ីទាំងបងបានអានោះធ្វើនយោបាយដាក់លេខអរិយាឯងសម្បត្តិនយោបាយលោកធ្វើនយោបាយរុលទៅមុខឡើងទៅលើវាប្រជាគ្នាអញ្ចឹងឯងទៅធ្វើម៉េចហើយមកអួតឯងខមមិនអីណាសិតងាតាកចាស់ហើយមានមើលខមមិនអើគេជេរឯងសម្បើមថាងាក្អូនហើយហើយលេងខ្ចីអូនណែដោបត់ខមមិនឯងចេញណែខ្មាស់គេកុំខមមិនអញ្ចឹងណាអូនណាកុំខមមិនអញ្ចឹងឯងមានសំណួរអីឯងមានចម្ងល់អីឯងតាំងសំណួរមកបើខ្ញុំពិនិត្យមើលឃើញថាខមមិនរបស់ឯង
មានហេតុមានផលអាចបំរើឲ្យប្រទេសជាតិជាចំណល់ដែលមានភាពវិជ្ជមានខ្ញុំនឹងព្យាយាមបកស្រាយជូនដូចជារឿងដី40ហិកតាដូចជារឿងបំណុលដូចជារឿងតម្លើងពន្ធគ្នាសិតតែរឿងរបស់ប្រទេសជាតិណាអូនបើឆ្ងល់សួរមកហេតុដល់ហើយមកចេញអីខមមិនឌឺដងហ្នឹងឯងហ៎រងត្រឡប់ទៅវិញដល់អញ្ចឹងហើយខ្វះគេដែរអត់ឯងព្រៀបធៀបទៅមែនដែរទេអូខេឥឡូវនេះយើងវានៅមានរឿងមួយទៀតណារឿងនេះគឺវាតកតងទៅនឹងបញ្ហានយោបាយរបស់សំរងស៊ីហើយនឹងកំសខាវាយ៉ាងម៉េចដំណាក់កាលនេះមានបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនបានខលមកសួរអង្គប្រកប្រាជ្ញយើងថាមើលតាសវណ្ណមើលពូសវណ្ណមើលអ៊ំសវណ្ណអ៊ំឯងហ្នឹងល្បីខាងទុះទាយនយោបាយណាអត់ចេះទុះទាយអីដោយលោកលីសមេតអីទាយហុងស៊ុយទាយស្អីអត់ទេខាន់សវណ្ណនេះទាយតែរឿងនយោបាយឯងបាទដំណើរដើរទៅមុខរបស់នយោបាយកម្ពុជាហ្នឹងភាគច្រើនយើងធ្វើការទុះទាយទៅគឺវាត្រូវគួសមខ្ញុំមិនថាត្រូវទាំងអស់ទេឥឡូវនេះគាត់តាំងសំណួរថាមើលតាសវណ្ណតើវាសនាអនាគតនយោបាយស្រុកខ្មែរនាឆ្នាំ2020ខាងមុខនេះដែលនៅសល់តែមួយខែទៀតទេយើងត្រូវបដូរពី2019ទៅ2020ហើយតើវានឹងវិវត្តទៅយ៉ាងណាអង្គភាពប្រៃរបស់យើងបានជម្រាបបងប្អូនបណ្ដើហើយតាំងពីមុនថ្ងៃ9វិច្ឆិកាមកម្លេះថាក្រោយថ្ងៃ9វិច្ឆិកាអង្គភាពប្រៃរបស់យើងបានដាក់ការទូទាយថ្មីពេលនោះយើងបាននិយាយច្បាស់លាស់ខ្ញុំមើលឃើញច្បាស់ដោយបាតដៃខ្ញុំថានឹងមានការដូរតួចាំតែអត់បដូរតួហើយក្រោយថ្ងៃ9វិច្ឆិកានឹងមានការបដូរតួក្រោយពេលដែលរាំងស៊ីបានបញ្ចប់ជីវិតនយោបាយមួយវគ្គខ្ញុំប្រើនិយាយមិនមែនចប់រហូតទេរាំងស៊ីខ្ញុំប្រើពាក្យថាចប់មួយវគ្គគឺវគ្គ9វិច្ឆិកាក្រោយពេល9វិច្ឆិកានឹងមានព្រឹត្តិការណ៍ថ្មីកើតឡើងនៅក្នុងសង្គមនយោបាយស្រុកខ្មែរគឺបដូរតួប្រឆាំងមែនផុតថ្ងៃ9ថ្ងៃ10ក៏ថ្ងៃ10ព្រឹកឃើញតួកម្មសខាចេញមកផ្លែលមែនដែរទេមើលប្រិមិត្តដែលតាមដានអង្គប្រុសប្រាជ្ញជាប្រចាំពិតដែរទេអូខេក្រោយពេលដែរវត្តមានកម្មសខាមកភឹងភ្លាមយើងបានសង្កេតនឹងចាប់ផ្ដើមធ្វើការថ្លឹងថ្លែងព្រឹកថាតើតួអង្គកឹមសខាចេញមករបៀបម៉េចអាមួយហ្នឹងពេលនោះអង្គប្រុសប្រាជ្ញរបស់យើងបានជម្រាបបងប្អូនហើយថាដំណើរដើរទៅមុខអ្នកដែលអាចគ្រប់គ្រងសកម្មភាពខ្មែរប្រឆាំង
គឺកឹមសុខាមិនមែនរាំងស៊ីទេរាំងស៊ីជាតួប្រឆាំងក្រៅកញ្ចប់នយោបាយស្របច្បាប់ខ្ញុំបានទស្សន៍ទាយអញ្ចឹងអូខេទៅថ្ងៃអនាគតអើយរាំងស៊ីនៅតែស្រែកក្រៅរបងនយោបាយស្របច្បាប់ដដែលមានតែកឹមសុខាមួយទេខ្ញុំហ៊ាននិយាយអញ្ចឹងខ្ញុំហ៊ាននិយាយអញ្ចឹងឃើញទេឥឡូវនេះយើងសង្កេតមើលឥឡូវនេះគឺរាំងស៊ីគឺឥឡូវនេះគឺក្នុងស្រទាប់គេហៅថាស្រទាប់មហាជនណានិយាយទៅការពិតតាមទៀមកាហ្វេតាមហាងគុយទាវតាមកន្លែងចំណុំប៉ុនតូចធំអីគឺថាគេឲ្យនិយាយរឿងរាំងស៊ីគេគវិក្បាលហ្មងគេថាបាញ់និយាយទៅអាមួយហ្នឹងឈប់រំលឹកឈ្មោះវាគេថាអញ្ចឹងគេថាគេលែងចាប់អារម្មណ៍ហ្នឹងសកម្មភាពរបស់រាំងស៊ីទៀតហើយរອບទាំងរាំងស៊ីខ្លួនឯងក៏អញ្ចឹងដែរឥឡូវនេះនៅក្នុង page Facebook របស់រាំងស៊ីគឺស្ងាត់ស្ងាត់ជ្រាបលែងមានសកម្មភាពអ្វីទាំងអស់យូរយូរចេញមួយហើយពីមុនណាមួយថ្ងៃចេញពីរបីដងមួយថ្ងៃរាំងស៊ីឡើងសភាជុំការពីរប៉ុស្តិ៍រ៉ាឌីយ៉ូក៏មានដែរអាស៊ីសេរីផង VOA ផងវិសុខបរិង្គផងនិយាយពីប៉ាល់មេឃឥឡូវស្ងាត់ឈឹមមែនដែរទេយើងរៀនសង្កេតអញ្ចឹងណាបងប្អូនអូខេរីឯសកម្មភាពរបស់កឹមសុខាពីមួយថ្ងៃទៅមួយថ្ងៃចេះតែល្អទៅល្អទៅឥឡូវនេះយើងមានរឿងមួយណាដែលអាចឲ្យបងប្អូនធ្វើការពិចារណាគឺរឿងអីអូខេរឿងគណៈបកសិទ្ធិមនុស្សនៅពេលនេះនៅសក់សក់ក៏ស្រាប់តែវាផ្ទុះចេញនៅគណៈបកសិទ្ធិមនុស្សរបស់កម្មសខាផ្ទុះឡើងពេលនេះអ្នកដឹកនាំគណៈបកសិទ្ធិមនុស្សបានស្នើសុំទៅក្រសួងមហាផ្ទៃសុំឲ្យជួយពន្យាពេល6ខែហ្នឹងគឺពន្យាពេលបន្តិចទៅដើម្បីគេរៀបចំរចនាសម្ព័ន្ធចាត់តាំងក្នុងបកដើម្បីបញ្ជូនទៅក្រសួងមហាផ្ទៃបងប្អូនមានបានឃើញព័ត៌មាននេះដែរអត់ឥឡូវនេះយើងចង់ដឹងថាតើសង្គមអ្នកវិភាគទាំងឡាយគេយល់ដូចម្តេចដែរក្នុងពេលដែលរាំងស៊ីដាំក្បាលចុះជំមុចក្នុងភពនយោបាយហើយបែជាឃើញលេចធ្លោនៅសកម្មភាពរបស់កឹមសុខាតើអ្នកវិភាគទាំងអស់នោះគេយល់ដូចម្តេចឥឡូវយើងស្ដាប់កុំឲ្យស្ដាប់តែអង្គព្រះប្រាជ្ញម្នាក់ឯងគេថាអាតើឯងនិយាយតើឯងដឹងព្រះប្រាជ្ញផងក្លោទេអត់ទេស្ដាប់យោបល់អង្គព្រះប្រាជ្ញផងស្ដាប់យោបល់អ្នកដតីផងតើអ្នកដតីគេយល់ដូចម្តេចដែរចំពោះព្រឹត្តិការណ៍នយោបាយបច្ចុប្បន្ននេះសូមស្ដាប់ដូចតទៅគណៈបក្សសិទ្ធិមនុស្សតើសង្គ្រោះជាតិស្លាប់ឬ
6ខែគឺជាអំឡុងពេលកំណត់នៃលទ្ធភាពដែលក្រសួងមហាផ្ទៃទទួលសមត្ថកិច្ចរៀបចំគណៈបកនយោបាយសម្រាប់ការបោះឆ្នោតបានយល់ព្រមឲ្យគណៈបកសិទ្ធិមនុស្សបញ្ជូនបញ្ជីឈ្មោះសមាជិកថ្មីនៃថ្នាក់ដឹកនាំបកជូនមកកាន់ក្រសួងមហាផ្ទៃលទ្ធភាពនេះទំនងជាច្រកផ្លូវនយោបាយមួយផងដែរសម្រាប់នយោបាយម្ដងក្តៅម្ដងត្រជាក់នៅកម្ពុជាជាពិសេសប្រៀបដូចអំណោយពិសេសចុងឆ្នាំ2019ក្រសួងមហាផ្ទៃនៅថ្ងៃទី22វិច្ឆិកាឆ្នាំ2019បានសម្រេចយល់ព្រមឲ្យគណៈបកសិទ្ធិមនុស្សធ្វើការពន្យារពេល6ខែក្នុងការបញ្ជូនបញ្ជីឈ្មោះសមាជិកថ្មីនៃថ្នាក់ដឹកនាំរបស់គណៈបកនេះការយល់ព្រមនេះគឺតបតាមសំណើ6ខែឲ្យពន្យារពេលក្នុងការរៀបចំរចនាសម្ព័ន្ធបកហើយការស្នើនេះគឺត្រូវបានក្រសួងមហាផ្ទៃបញ្ជាក់ថាធ្វើឡើងដោយអគ្គលេខាធិការគណៈបកសិទ្ធិមនុស្សសម្ដេចសខេងបញ្ជាក់ថាការពន្យារពេលនេះត្រូវកាត់ចាប់ពីថ្ងៃជូនដំណឹងរហូតដល់ខែមិថុនាឆ្នាំ2020ក៏ប៉ុន្តែលោកសឿនសុបែអតីតប្រធានគណៈបក្សសិទ្ធិមនុស្សបានបង្ហាញការងឿងឆ្ងល់ព្រោះគណៈបក្សនេះបានប្រកាសរំលាយខ្លួនរួចទៅហើយហេតុម្ដេចត្រូវបានអនុញ្ញាតឲ្យបង្កើតឡើងវិញអ្វីអ្វីដែលកំពុងកើតឡើងនៅពេលនេះត្រូវបានមជ្ឈដ្ឋានសង្គមថាវាលើសពីនីតិវិធីច្បាប់ទៅទៀតពោលគឺជារឿងនយោបាយដែលលេងរវាងគ្នានឹងគ្នានិងដោយសារគ្នានឹងគ្នាក៏ប៉ុន្តែការអនុញ្ញាតឲ្យគណៈបក្សសិទ្ធិមនុស្សរស់ឡើងវិញត្រូវបានខ្លាចជាចំណត់សួរថាតើជារឿងគួរបង្កើតឬទេក្នុងកលៈទេសៈនេះអររយៈពេល2ឆ្នាំមកនេះនយោបាយកម្ពុជាមានការប្រែប្រួលជាលំដាប់សហរដ្ឋអាមេរិកខ្លាំមើលឲ្យកម្ពុជាត្រូវតែដើរត្រឡប់មកកាន់ស្ថានភាពប្រជាធិបតេយ្យវិញបើទោះបីប្រតីប៉ិតណាស់ត្រូវការចំណាយពេលយូរតែមិនត្រូវដើរថយក្រោយនោះទេគណៈបកសង្គ្រោះជាតិដែលត្រូវបានបង្កើតឡើងនៅឆ្នាំ2012គឺជាការច្របាច់បញ្ចូលគ្នានៅគណៈបកសំរងស៊ីរបស់លោកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាលោកសំរងស៊ីនិងលោកកឹមសុខានៅថ្ងៃទី17កក្កដា2012នៅទីក្រុងម៉ាឌីលលោកបានចុះកិច្ចព្រមព្រៀងចុះហត្ថលេខាបង្កើតសម្ព័ន្ធភាពគណៈបកប្រឆាំងការបង្កើតចលនានេះដើម្បីឈានទៅបង្កើតបកថ្មីមួយចូលរួមក្នុងការបោះឆ្នោតអាណត្តិទី5ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី28កក្កដាឆ្នាំ2013ទីបំផុតក្នុងរយៈពេលមិនដល់1ឆ្នាំផងសម្លេងបញ្ចូលគ្នារបស់បកទាំងពីរបានឃោសនាដណ្ដើមយកអាសនៈសភាបានដល់55ក្នុងការឃោសនាបោះឆ្នោតរបស់បកនយោបាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ថ្លែងចំអកនឹងប្រដ័យសម្ព័ន្ធភាពគណៈបកប្រឆាំងថាគ្រាន់តែជាផ្ទុះក្នុងក្អមហើយថាគណៈបកប្រជាជនកម្ពុជាមិនព្រួយបារម្ភមិនព្រឺព្រួយចំពោះចលនាសង្គ្រោះជាតិបន្តិចណានោះទេហើយលោកក៏គ្មានជំនឿថាសម្ព័ន្ធភាពរវាងគណៈបកសំរងស៊ីនិងបកសិទ្ធិមនុស្សអាចមានអាយុកាលវែងនោះទេព្រោះជំនួសបែកបាក់ដណ្ដើមទួលនីតិផ្ដាល់ជូនសមាជិកបកតារៀងខ្លួនតាមក្រុមអ្នកសង្កេតបញ្ហាសង្គមបានរំលឹកឡើងវិញថាភាពភ័យស្រួយនៃការបែកបាក់ចិត្តរបស់ក្រុមគណៈបកទាំងពីរមានសភាពផ្សេងគ្នាក្រោយពីព្រឹត្តិការណ៍រំលាយបកសង្គ្រោះជាតិដែលសហស្ថាបនិកម្នាក់និរទេសខ្លួនសហស្ថាបនិកម្នាក់ត្រូវបានអយ្យការចោទប្រកាន់ថាក្បត់ជាតិខុបខិតនឹងបរទេសប្រង់ផ្ដួលរំលំរដ្ឋាភិបាលដំណែងក្រុមប្រឹក្សាឃុំសង្កាត់ភ្លាមភ្លាមក៏ត្រូវបានដកហូតទាំងស្រុងខណៈលោកសំរងស៊ីនៅបរទេសលោកតែងតែតស៊ូមតិលើឆាកអន្តរជាតិឲ្យរកយុត្តិធម៌ជូនអ្នកនយោបាយចំណុះបកលោកនិងជាពិសេសជូនសហស្ថាបនិករបស់លោកគឺលោកកឹមសុខាដែលថាជាមនុស្សតែមួយរបស់លោកឲ្យចេញផុតពីការយាយីធ្វើទុកបុកម្នេញពីក្រញ៉ាំរាជរដ្ឋាភិបាលដែលលោកថាបានប្រើប្រាស់ច្បាប់និងតឡាការជាឧបករណ៍នយោបាយអររយៈពេលដល់យូរ4ឆ្នាំនៅឯក្រៅប្រទេសលោកសំរងស៊ីសម្រេចសម្រុកចូលប្រទេស
តែរងការរារាំងគ្រប់ច្រកលហកទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសដែលធ្វើឲ្យដំណើរមាតុភូមិនិវត្តរបស់លោកនៅថ្ងៃ9វិច្ឆិកា2019បានត្រឹមដល់តែប្រទេសម៉ាឡេស៊ីតែក្រោយមួយថ្ងៃនៃឃោសនាប្រព័ន្ធផ្សព្វផ្សាយពីមាតុភូមិនិវត្តរបស់លោកសំរងស៊ីសេចក្តីថ្លែងការណ៍របស់អន្តរជាតិត្រូវបានគេរាប់ឃើញថាមានច្រើនអណត្តិដែលបានក្លាយជាបົດអន្តរជាតិអូខេអញ្ចឹងបងប្អូនបានឮហើយថាការរំលេចឡើងនៅគណៈបកសិទ្ធិមនុស្សរបស់កំសុខានេះតើមានគោលដៅអ្វីទៅនេះពីអ្នកនេះមកបងប្អូនហ្នឹងយើងបានតាមដានយ៉ាងស្អិតរមួតបាទអំពីសកម្មភាពប្រឆាំងរបស់អ្នកទាំងពីរហ្នឹងមួយសំនឹងស៊ីមួយកឹមសខាតែយើងអត់មានឃើញសញ្ញាអ្វីសោះដែលថាអាចនឹងកឹមសខាហើយនឹងសំនឹងស៊ីរួមរស់ជីវិតនយោបាយជាមួយគ្នានាថ្ងៃអនាគតគឺអត់ទៅគ្មានទេបងប្អូន 0%កុំថាឡើយដល់ទៅ 1% ហេតុអីខ្ញុំតែងជម្រាបបងប្អូនជារឿយៗអំពីទស្សនវិជ្ជានយោបាយនិងទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជានយោបាយដាច់ខាតកំសុខាមិនអាចទៅរំរោះជាមួយនឹងសំរងស៊ីបានឡើយដោយសារតែក្នុងពេលដែលកឹមសុខាជាប់គុកជាប់ច្បាប់នៅក្នុងប្រទេសសំរងស៊ីបានឆ្លៀតវាយប្រហារកឹមសុខាជារឿយរឿយមែនដែរទេនេះមួយទី2ក្នុងពេលដែលកឹមសុខាជាប់គុកគឺសំរងស៊ីប្រឹងប្រែងដើរប្រមូលលុយយ៉ាងអឹកកធឹកនៅឯក្រៅប្រទេសបានចាយតែម្នាក់ឯងសួរថាតើរាំងស៊ីមានបានផ្ញើប្រាក់សូម្បី1ដុល្លារឲ្យកឹមសខាចាយទេអត់អត់មែនទេហេឆ្នាំងបាយរបស់កឹមសខាឆ្នាំងបាយរបស់រាំងស៊ីគឺការប្រមូលលុយនៅឯក្រៅប្រទេសអញ្ចឹងសួរថាកឹមសុខាសប្បាយចិត្តអត់យីអានេះអូតាវៀសំរងស៊ីកឹមសុខាជាមនុស្សតែមួយតែពេលវាបានជ្រះជ្រាំក្នុងពេលអញរងទុក្ខវេទនានៅក្នុងប្រទេសវាជ្រះជ្រាំតាវៀសួរថាកឹមសុខាសុខចិត្តអត់អាហ្នឹងហេតុផលងាយងាយឯមនុស្សយើងណាបងប្អូនមនុស្សយើងមានបេះដូងជាសាច់ដុំមនុស្សតាមានឈាមជាមនុស្សតាមិនជាដុំដែកទេមនុស្សសង្កេតនាបែបនេះដាច់ខាតត្រូវតែមានក្នុងបេះដូងរបស់កឹមសុខាមែនអត់ចំណុចនេះខ្ញុំលើកហេតុផលងាយប៉ុណ្ណឹងឯងដូច្នេះម្ដងនេះគឺជាឱកាសរបស់កឹមសុខាជាឱកាសរបស់កឹមសុខាចុះយើងនិយាយអំពីស្មារតីច្បាប់វិញម្ដងស្មារតីច្បាប់បងប្អូនជនរួមជាតិទាំងអស់គ្នាគួរពិចារណាបញ្ហានេះថ្ងៃក្រោយ
នៅពេលដែលកឹមសុខាមានសម្បត្តិត្រឹមត្រូវជាអ្នកអាចធ្វើនយោបាយពេញលិញពេញសិទ្ធិពេញមុខពេញមាត់មានឋានៈជាតិក្រសួងមហាផ្ទៃក៏ទទួលស្គាល់ព្រះមហាក្សត្រក៏ទទួលស្គាល់មានបណ្ដាអង្គទូតនៃបណ្ដាប្រទេសនៅលើโลกនេះគេទទួលស្គាល់សួរថារឿងអីដែលកឹមសុខាទៅប្រឡូកប្រឡាក់ជាមួយនឹងទណ្ឌិតរាំងស៊ីក្នុងច្បាប់គ្រប់គ្រងគណៈបកនយោបាយគេបានចែងនៅមាត្រាមួយយ៉ាងច្បាស់លាស់ថាបើសិនជាគណៈបកនយោបាយណាទៅសេពគប់ជាមួយនឹងទណ្ឌិតដាច់ខាតគណៈបកនយោបាយនោះនឹងប្រឈមមុខជាមួយនឹងបទបញ្ញត្តិបទពិន័យរបស់ច្បាប់ជាក់ជាមិនខានអញ្ចឹងសួរថាកឹមសុខាល្ងងអីទៅអោបក្របមីនអានេះខ្ញុំប្រើពាក្យអាក្របមីនអាក្របបែកអារាំងស៊ីនេះជាក្របបែកនយោបាយអាណាតោងជាមួយអារាំងស៊ីហើយផ្ទុះងប់មែនឬមួយក៏មែនដូចយកក្របបែកយកមកចងផ្អោបនឹងដើមទ្រូងរបស់ខ្លួនអញ្ចឹងហើយសួរថាកឹមសុខាល្ងងលោកស្រីនោះហ៎មេរៀននយោបាយមេរៀនច្បាប់របស់លោកកឹមសុខាសំល្មមអាចលោកកឹមសុខាមានបទពិសោធន៍ហើយប៉ុន្តែហើយល្មមរៀងចាលហើយខ្ញុំមិនជឿថាអាមេស៊ីកឹមសុខានេះល្ងងដល់ថ្នាក់ទៅយកក្របបែករាំងស៊ីយកមកអោបនឹងដើមទ្រូងទេអូខេអត់ខ្ញុំលើកអញ្ចឹងហើយខ្ញុំនិយាយរឿងស្មារតីច្បាប់ស្មារតីនយោបាយខ្ញុំលើកខាងដើមស្មារតីច្បាប់ខ្ញុំលើកងាយងាយឲ្យឆាប់យល់ដូច្នេះគ្មានហេតុផលអីដែលត្រូវរាំងស៊ីហើយនឹងកឹមសុខាអាចទៅស្អីរួមរស់ជាមួយគ្នាកសាងជីវិតនយោបាយជាមួយគ្នាដើម្បីចូលមកប្រឆាំងជាមួយនឹងរដ្ឋាភិបាលគឺអត់មានទេនៅមានរឿងសិលធម៌មួយទៀតស្មារតីសិលធម៌អាយ៉ាតាសវណ្ណមានស្មារតីសិលធម៌ទៀតស្អីគេស្មារតីសិលធម៌ស្មារតីសិលធម៌តកតងទៅនឹងដៃរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតកតងទៅនឹងសម្ដីសន្យារបស់ប្រមុខដឹកនាំនៃប្រទេសកម្ពុជាយើងលោកបាននិយាយថាម៉េចដាច់ណាត់ហ្មងម្ដងនេះគ្មានលើកទី3គាត់និយាយពេលណាហ៊ុនសែនចុះហត្ថលេខាស្នើសុំការលើកលែងទោសឲ្យរាំងស៊ីលោកនឹងកាត់ដៃរបស់លោកកវាត់ចោលការសន្យានេះបានត្រូវប្រជាពលរដ្ឋខ្មែររាប់លានអ្នកដឹងអ្នកណាដឹងឬនឹងខ្លះខមមិនបោះអញ្ចឹងផ្នែកសិលធម៌នយោបាយសួរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានក្បត់នឹងការសន្យារបស់លោកដែរទេបើសិនជាលោកហ៊ានក្បត់កុហកប្រជាពលរដ្ឋខ្មែរចឹងក្រេឌីតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃក្រោយត្រូវវិវរដែរព្រោះលោកចេះកុហកដែរអញ្ចឹងខ្ញុំគិតថាទៅមិនរួចទៅមិនរួចទេតើរួចទេអញ្ចឹងបើរាំងស៊ីនៅតែបន្តរស់នៅក្រៅច្បាប់បែបនេះដាច់ខាតគ្មានទេកឹមសុខានិងរាំងស៊ីជាមនុស្សតែមួយនោះគឺសោកភាគរយឃើញទេអញ្ចឹងវាមានហេតុផល3
ទី1ហេតុផលនយោបាយទី2ហេតុផលច្បាប់ទី3ហេតុផលសិលធម៌ទាំង3ហេតុផលនេះហើយដែលអង្គព្រោកប្រៃរបស់យើងសូមប្រកាសឲ្យបងប្អូនយកទៅពិចារណាយកទៅពិចារណាអញ្ចឹងសួរថាយកអានឹងយកទៅពិចារណាមានប្រយោជន៍អីតាសវណ្ណមានបារាំងស៊ីហើយនឹងកឹមសខាវាបែកបាក់គ្នាមានប្រយោជន៍អីដល់ប្រទេសជាតិមានប្រយោជន៍អីដល់តាសវណ្ណឯងថាមានមានយ៉ាងម៉េចពេលណាដែលបងប្អូនពិចារណាហេតុផលទាំងអស់នេះហើយសំខាន់បំផុតគឺបងប្អូនខ្មែរប្រឆាំងត្រូវយកមូលដ្ឋាននេះយកទៅពិចារណាថាតើបងប្អូនត្រូវជ្រើសរើសយកមេដឹកនាំប្រឆាំងមួយណាកឹមសុខាឬមួយក៏រាំងស៊ីទៅថ្ងៃអនាគតឃើញទេរឿងអីបងប្អូនត្រូវដើរតាមរាំងស៊ីទៀតមិនចឹងនេះមានប្រយោជន៍មានកន្លែងហ្នឹងពេលណាបងប្អូនមើលភ្លឺច្បាស់ចែកហើយផ្លូវមួយងឹតឈឹងផ្លូវមួយគ្រោះថ្នាក់ផ្លូវមួយអត់ប្រយោជន៍ផ្លូវមួយអត់សង្ឃឹមឬអីបងប្អូនទៅដើរអាផ្លូវហ្នឹងឈួតទេហ៎ឈួតឬមួយក៏ជាខ្ញុំគ្រាន់តែចង្អុលឲ្យបងប្អូនដើរតើអង្គពុកប្រាជ្ញរបស់យើងគ្មានចេតនាចង់អំពាវនាវបងប្អូនឲ្យមកគ្រប់គ្រងស្អីក្តាក់បាក់កណ្ដំណាចស្អីគេទេមិនបាច់ទេមិនបាច់ទេតែចង់ឲ្យបងប្អូនចេះជ្រើសរើសមេដឹកនាំគណៈបកនយោបាយប្រឆាំងដែលបងប្អូនគួរតែទៅសហការជាមួយគាត់ក្រែងលោបានប្រយោជន៍ថ្ងៃក្រោយអូខេបាទថ្ងៃនេះខ្ញុំគិតថាប៉ណ្ណឹងការទស្សន៍ទាយនយោបាយរបស់អង្គព្រោកប្រាយរបស់យើងគឺសុំទស្សន៍ទាយអញ្ចឹងសម្រាប់ឆ្នាំ2020សុំបន្ថែមបន្តិចមុននឹងបញ្ចប់មុននេះតាសវណ្ណបាននិយាយថាតែជោគវាសនារបស់ពួកប្រឆាំងសំរាមស៊ីកំសខាអីអញ្ចឹងទៅហូចអត់ឮតាសវណ្ណឯងនិយាយរឿងពួក CVP ឬមួយក៏ខាងភីគីខាងរដ្ឋាភិបាលវិញ2020 2021 22 23តំបងធ្វើអីគេខ្ញុំរមិលឃើញថាប្រមាលមើលឃើញថាអញ្ចេះក្នុងឆ្នាំ2020ខាងមុខខ្ញុំគិតថារដ្ឋាភិបាលប្រកាសជានឹងបានធូរដៃធូរជើងហើយរដ្ឋាភិបាលនឹងងាកមកសម្រួចចិត្តសម្រួចថ្លើមយកឱកាសរបស់ខ្លួនមកធ្វើការកែតម្រង់រដ្ឋនៅមានកិច្ចការជាច្រើនដែលប្រមុខរដ្ឋាភិបាលលោកត្រូវការកសាងមាតុភូមិនេះកន្លងមកដៃមួយចំហៀងទុកជាមួយនឹងកម្លាំងប្រទេសកេរិយាប្រឆាំងពីក្រៅស្រុកដៃមួយចំហៀងទៀតប្រឹងកសាងប្រទេសពេលនេះអង្គពុកប្រាជ្ញយើងគិតថាដៃទាំងគូរបស់រាជរដ្ឋាភិបាលនឹងប្រមូលផ្ដុំមកលើការកសាងប្រទេសវិញអញ្ចឹងចំណុចតែក្តៅបំផុតលើការកសាងប្រទេសនេះខ្ញុំគិតថាឲ្យបងប្អូនចាំគូសយកខ្ជុំ
កុំយកកាត់ថ្មឆ្នាំសម័យឥឡូវហួសសម័យបងប្អូនយកខ្ជុងទៅគូនឹងជាងផ្ទះកាត់ត្រាស់ទុកតើខ្ញុំនិយាយខុសហើយទៅគឺការកសាងសេដ្ឋកិច្ចតុបតលជាមួយ EBA ពង្រីកពាណិជ្ជកម្មក្រៅស្រុកពង្រឹងខ្លួនឯងផ្ទៃក្នុងអភិក្រមទាំង1 2 3 4 5ដែលរដ្ឋាភិបាលដាក់តាំងពីឆ្នាំទៅពេលនោះលោកនឹងយកមកដាក់លើតុហើយចាត់ការចាត់ការដើម្បីឲ្យដំណើរការរដ្ឋាភិបាលនេះបានរលូនបានល្អជាប្រយោជន៍ដល់សង្គមជាតិដល់ប្រជាពលរដ្ឋខ្មែរបងប្អូនចាំមើលចាំមើលឆ្នាំ2020 2021និង22នឹងឃើញមន្ត្រីខលខូចជាច្រើនត្រូវរបេះចេញពីជួររដ្ឋាភិបាលដោយខានមិនបានខ្ញុំហ៊ានប្រើពាក្យដាក់បែបនេះហើយបើមិនជឿទេចាំមើលយើងរងចាំមើលទាំងអស់គ្នាហេខ្ញុំចឹងនិយាយនឹងមិនមែនចង់20អស់លោកដល់កំពុងតែកាន់អំណាចទេតែអានឹងត្រូវគិតពេលនោះមន្ត្រីណាដែលល្អមន្ត្រីណាដែលមិនល្អដឹងខ្លួនណាស់ហើយតើអូនហើយចាំចែកផ្លូវគ្នាទៅបាទអាចនឹងជាប់គុកអាចនឹងរឹបអូសទ្រព្យសម្បត្តិអាចនឹងបញ្ឈរជើងអាចនឹងអូមានរឿងច្រើនណាស់មានរឿងច្រើនណាស់បាទព្រោះដល់ពេលត្រូវទុះត្រាយហីដល់ពេលត្រូវលោកនេះខ្ញុំប្រើពាក្យថាកណ្ដាប់ដៃដៃទាំងឆ្វេងទាំងស្ដាំត្រៀមខ្លួនឲ្យទៅយកល្អស្ដាប់តាសវណ្ណហើយកុំខឹងតាសវណ្ណណាកុំខឹងណាគួរតែយកល្អទេខលប្រាប់តាសវណ្ណណាហៅតាសវណ្ណទៅប៉ៅកាហ្វេមកពេងទៅប្រាប់មុនទៅឲ្យហើយបើមិនជឿទេនៅតែរលេរលើរលេរលើគិតថាសបាយនឹងកើបសបាយនឹងប្រមូលលុយសបាយនឹងធ្វើបាបប្រជាពលរដ្ឋឥឡូវនេះណាបងប្អូនណាឥឡូវនេះណាដល់ថ្នាក់សម្ដេចនាយកសំបីតបတ်ខមិនមួយទូចនៅក្នុងភ័យរបស់លោកចាប់បាននេះចាប់ព្រឹប reply plat ថ្ងៃមិញហ្នឹងមានអាក្មួយមួយនោះទៅខមិននៅក្នុងភ័យសម្ដេចនាយកថាអើយសម្ដេចអើយជួយឪពុកខ្ញុំផងឈឺបេះដូងផងរលាកអាលួយសួតផងបាទឥឡូវនេះទីពេទ្យខេត្តថាប្រងបញ្ជូនមកកាលម៉ែតហើយតែខ្ញុំអត់មានលុយទេសម្ដេចអើយជួយឪពុកខ្ញុំផងសម្ដេចថាអូខេបញ្ជូនមកពេទ្យកាលម៉ែតមក free ព្យាបាលអត់គិតលុយហេលុយហ៎សូម្បីតែប្រជាជនម្នាក់ក៏សម្ដេចមើលឃើញសំណពរដែរណាប្រយ័ត្នដល់អស់លោកហើយថ្ងៃមិញហ្នឹងលោកនៅកាលម៉ែតស្រាប់លោកបានអញ្ជើញផ្ទាល់ទៅតែមកតើមើលដល់អ្នកជំងឺនឹងទៀតទេមានកិត្តិយសណាម្នាក់ហ្នឹងបាទហ្នឹងខមមិននឹងភ័យសម្ដេចហ្នឹងអញ្ចឹងសួរថាថ្ងៃក្រោយនៅពេលដែលប្រជាពលរដ្ឋរងនៅការជិះជាន់របស់អស់លោកវាអស់លោកប្រយ័ត្នណាប្រយ័ត្នភ័យនាយករដ្ឋមន្ត្រីអ្នកខ្លះប្រើប្រាស់តាមខមមិនប្តឹងនាយករដ្ឋមន្ត្រីអ្នកខ្លះទៀតបង្ហោះនៅក្នុង Facebookឥឡូវនេះក្រុមការងារច្រើនណាស់ជាភ្នែកជាច្បោះរបស់សម្ដេចនាយកតាមមានការអីគេរបាយការណ៍ទៅលោកព្រឹបព្រឹបហើយសម័យឥឡូវបងប្អូនមិនមែនចាប់បាច់ជីឡានមកនិយាយការអត់ទេហេ
ម្រាមដៃលើទូរស័ព្ទទៅប៉ោះផ្លិចចូល Telegram សម្រាប់ញក់ចូល WhatsApp សម្រាប់ញក់ផ្លុកណាច់ដឹងបាត់ណែលោកម្នាក់អ្នកជំងឺឈ្មោះស្អីវឌ្ឍនាវឌ្ឍនាវឌ្ឍនៈនេះនៅយុធិនពីការកបတ်ជើងមកចំហៀងនៅបាត់ដំបងនេះអានឹងដោយសារអីដោយសារ Facebook ដែរភុងឮដល់ប្អិនប្អិនបញ្ជានាយឥដាមសនីគុណគីមប្រាច់រួចទៀតទៅអើអារឿងសាលារៀននៅប្រាវិហារនេះជាប់ខ្សែនេះអានឹង Facebook ដែរឃើញអ្នកគ្រូនឹងស្រែកខ្វោកឮដល់សម្ដេចយុបានសាលាពីខ្នងពី10បន្ទប់បេតុងអើងហើយអានឹងអញ្ចឹងហើយចង់ជំនាបសំណាងហើយដែលអង្គគុកប្រៃរបស់យើងស្រែកអង្ការពីរឿងបំបើកបង្កចោតតិចចារឿងអ្នកគ្រូនៅជាប់ផ្សារហ្នឹងតាមប្រភពព័ត៌មានពីប្រាវិហារមកអ្នកគ្រូឯងសំណាងហើយដែលគេមិនយកទោសយកបៃតាមកាពិតនៅពីក្រោយខ្នងអ្នកគ្រូហ្នឹងមានអង្ការលីកាដូញុះអ្នកគ្រូហ្នឹងទៅអ្នកគ្រូនឹងបកកម្មកម្រិតអញ្ចឹងផុសហើយអ្នកគ្រូផុសចាំគេរៀបចំសែអីអាលីកាដូរ៉ាហ្នឹងខូចតែនិយាយក្រៅផ្លូវការទេគេដឹងមិនមែនរដ្ឋាភិបាលដឹងទេគេដឹងរឿងហ្នឹងតែគេខ្ជិលប្រតកម្មខ្ជិលរឿងវាណាអាលីកាដូហ្នឹងវាខូចវាដើរចាក់រុកដើរចាក់រុកតាមមូលដ្ឋានតែមិនអីទេឯងចាក់រុកហ្នឹងក៏ជាប្រយោជន៍របស់សង្គមអាហ្នឹងឲ្យឯងចាក់ទៅចោះតែឯងតែចាក់រុករឿងអីផ្សេងទៀតឯងប្រយ័ត្នគុកអាលីកាដូហ្នឹងក៏ប្រាប់ហើយឯងដឹងខ្លួនឯងហើយឯងបានធ្វើឬមិនបានធ្វើដឹងហើយរាប់ទាំងអ្នកគ្រូបង្រៀនម្នាក់ហ្នឹងក៏អញ្ចឹងដែរណាអ្នកគ្រូបានធ្វើឬមិនបានធ្វើដឹងហើយណាតែអង្គពុកប្រាជ្ញយើងមិនឆ្កឹះឆ្កៀលបងប្អូនទេណាទុកឲ្យបងប្អូនបន្តធ្វើការងារបម្រើសិស្សានុសិស្សបម្រើផលប្រយោជន៍របស់ប្រទេសជាតិបន្តទៀតចុះអូខេបាទโอเคនៅនីតិចុងក្រោយនេះខ្ញុំគ្មានអ្វីដើម្បីចែករំលែកបងប្អូនតទៅទៀតទេហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមជួយនេះផេករបស់ខ្មែរម្ចាស់ស្រុកនេះធម្មតាផេកខ្មែរម្ចាស់ស្រុកនេះគឺជាផេកថ្មីបំផុតគឺខ្ញុំបាទនឹងគឺបានខ្ចីមិនខ្ចីទេគឺយកអំពីអរិញណែក្មួយម៉េងនៅពោធិ៍សាត់ហ្នឹងហើយមានតែ200អ្នកទេឡាយពេកហ្នឹង follow ពេកហ្នឹងពីថ្ងៃមុនហ្នឹងហើយយកមកផុសសាក់លបងទៅពីព្រោះអាពេកចាស់នោះវាដេកស្អាតហើយមិនដឹងជាថ្ងៃណាអាចដំណើរការវិញទេបើកាលណាដំណើរការវិញពេលនោះចាំខ្ញុំជំរាបបងប្អូនណាបាទអញ្ចឹងជួយណាជួយផ្សព្វផ្សាយបងប្អូនគ្រប់គ្នាថាចង់ស្ដាប់សំឡេងតាសវណ្ណចង់ឃើញមុខតាសវណ្ណអង្គពូប្រាជ្ញសូមវាជាភាសាអង់គ្លេសថាខ្មែរម្ចាស់ស្រុកហើយនឹងឃើញរូបខ្ញុំហ่ะខ្ញុំប្រើរូបភាពខ្ញុំដដែលខ្ញុំប្រើទាំងអស់អង្គពូប្រាជ្ញទាំងអស់ដដែលគ្រាន់តែវាមានឈ្មោះថាខ្មែរម្ចាស់ស្រុកដោយសារដោដាក់ខណ្ឌសវណ្ណវិញវាអត់បានទេអាពេកហ្នឹងត្រូវអស់លុយទៀតបាទបើចង់បដូរឈ្មោះខ្មែរម្ចាស់ស្រុកនេះមកខណ្ឌសវណ្ណអង្គព្រុកប្រាច់ដូចដើមវិញលុយទៀតអាចារ្យសវណ្ណចូលនិវត្តទៅហើយងាកលុយងាកលុយមិនដឹងយ៉ាងម៉េចទៅណាបាទទៅណាណាជួយអាចារ្យសវណ្ណអូខេ
នៅនាទីចុងក្រោយនេះខ្ញុំបាទសូមលើកដៃប្រណមគោរពជូនពរជនរួមជាតិជាទីគោរពនិងជាទីស្នេហាទាំងវជុបាយ័នក៏ដូចជាប្រិយមិត្តក្នុង Facebook YouTube ទាំងអស់គ្នាឲ្យជួបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយរីត្រីសួស្តី